Hello, សួស្តីចាបងបងឬក៏បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី2ចា Day 2ចាគឺយើងនិយាយពីការចាក់ចេញពីការបាក់ទឹកចិត្តហើយក៏មកសាងខ្លួនឯងជាថ្មីចាអញ្ចឹងអ្នកទាំងអស់គ្នាបានអនុវត្តពីថ្ងៃ Day 1ឯណោះថាគេឲ្យធ្វើអីដឹងឯណោះចាគឺថ្ងៃ Day 1អ្នកទាំងអស់គ្នាត្រូវតែញ៉ាំអាហារចាព្រឹកថ្ងៃល្ងាចហាម skip អ្នកណាខ្លះដែលបានអនុវត្តហើយជួយ comment ប្រាប់ខ្ញុំផងមើលឲ្យអ្នកបង្រៀននេះវាមានទឹកចិត្តខ្លះផងមើលតោះសួស្តីចាសួស្តីហើយអ្នកណាខ្លះដែលគាត់បានមើលវីដេអូរបស់ខ្ញុំតាំងពី Day 1មិនសើមិញណាចាការចាក់ចេញពីការបាក់ទឹកចិត្តហើយក៏មកសាខ្លួនឯងជាថ្មីម្ដងទៀតចាកាលពី Day 1អ្នកណាគេខ្លះបានមើលចាកាលពី Day 1អ្នកណាគេខ្លះបានមើលហើយគាត់បានអនុវត្តតាមអត់ចា Day 1បែបងាយស្រួលស្រួលចាគឺការញ៉ាំសិនចាំមកគិតថាបាក់ចិត្តរឿងអីញ៉ាំសិនចាំមកគិតពីដំណោះស្រាយបញ្ហាញ៉ាំសិនឲ្យជីវិតបន្តទៅខាងមុខទៀតញ៉ាំសិនឲ្យវាមានកម្លាំងកុំឲ្យបាក់ទឹកចិត្តហើយមានខ្លួនមានជំងឺទៀតចាតោះអ្នកណាខ្លះបានមើលវីដេអូខ្ញុំកាលពី Day 1ជួយ comment ប្រាប់ខ្ញុំផងអ្នកណាខ្លះបានមើលវីដេអូរបស់ខ្ញុំតាំងពី Day 1ជួយ comment ប្រាប់ផងចាហើយមានបានអនុវត្តតាមអត់មានបានញ៉ាំអត់ចាសូមមើល comment មួយសិនណាចាំបន្តទៀតហើយពេលដែលខ្ញុំមកចូល topic គឺខ្ញុំអត់បានមើល comment ទេណាព្រោះអីខ្ញុំអត់ចង់ឲ្យនិយាយមើលវាមើលទៅដូចគេចូលថាគេចូលស្ដាប់តាមក្រោយទៅដូចថាអត់យល់ណាចាអត់សូវយល់អញ្ចឹងខ្ញុំចង់ឲ្យមើល comment ហើយខ្ញុំចាប់ដើមចូល topic ហ្នឹងណាចាមើល comment តិចមើលអ្នកណាខ្លះក៏បានអនុវត្តពី Day 1ទៅចា Hello ចា Hello all printing Hello boss Hello បងលៀងសុន Hello បងសំឡាញ់ចាសួស្ដីអូនបញ្ញាសួស្ដីណាមកតាន់ហើយចាអរគុណដាក់ស៊ីហ្វាស់ណា Hello វតនាអរគុណខ្លាំងណាស់អូនស្រឡាញ់អ្នកខ្លាំងណាស់ណាសម្រាប់ចិត្តចាអរគុណយកដែលលេងខសម្រាប់ប្រហែល day ដែរអូខសម្រាប់ប្រហែលជា6-7វីដេអូ6-7វីដេអូបងយឹមដាលីនសួស្ដីចាសួស្ដីចាអូខេបងយឹមដាលីនបងបានចូលខោសម្រក់ខ្ញុំនៅបងមានអនុវត្ត workshop សមាធិអីអត់បងអាហ្នឹងគេអនុវត្ត workshop ដែរដែរសួស្ដីអូនសួស្ដីលីងសូហ្គិចញ៉ាំទៅឡើងតែគីឡូអូនបានមើលឲ្យអនុវត្តឲ្យបងមានក្តីសុខណាស់បងលែងបាក់ទឹកចិត្តទៀតហើយហ៎ចាអូខេអញ្ចឹងកាលពី Day 1ចាគឺយើងធ្វើការញ៉ាំឲ្យឆ្អែតតោះថ្ងៃ Day 2ចាគឺយើងនិយាយពី Hello ចាអូខេខ្ញុំសូមអស់ comment ចេញណាគុំថាអីថាចាអស់ comment ចេញហើយអូខេខ្ញុំចូលដល់ Day 2ចា Day 2គឺយើងនិយាយពីការចាការបាត់បង់អ្នកនរគ្នាដឹងអត់មនុស្សកំពុងតែបាក់ទឹកចិត្តហើយណាស្រាប់តែជួបរឿងដែលបាត់បង់ទៀតតើវានឹងទៅជាយ៉ាងណាជីវិតរបស់យើងសម័យមើលដល់ពេលហ្នឹងមើលបាក់ទឹកចិត្តហើយក៏លែងខ្វាយខ្វល់ជាមួយនឹងអីទាំងអស់ស្រាប់តែមកបាត់បង់សំបីតែបន្តិចបន្តួចនៅក្នុងជីវិតក៏បាត់បង់អស់ទៅទៀតចាតើអ្នកចង់ឲ្យរឿងនឹងកើតឡើងអត់អត់ទេមែនទេចាអញ្ចឹងព្យាយាមរក្សាអ្វីដែលនៅក្នុងដៃឲ្យបានល្អបំផុតតាមដែលធ្វើទៅបាន
ចាអញ្ចឹងធម្មតាការបាក់ទឹកចិត្តការពិបាកចិត្តវាមានច្រើនបែបច្រើនសន្តានពេលខ្លះយើងសឹងតែអត់ដឹងសោះថាខ្លួនឯងនេះកំពុងតែបាក់ទឹកចិត្តទៅលើរឿងអ្វីមួយគឺយើងអត់ដឹងតើតែសោះព្រោះអីចាពេលខ្លះយើងមានអារម្មណ៍ចាញ់គេពេលខ្លះយើងមានអារម្មណ៍អន់ជាងគេពេលខ្លះយើងមានបំណុលច្រើនពេកពេលខ្លះយើងធ្វើអីមួយអត់សមប្រកបអត់សមតាមបំណងចាវាធ្វើឲ្យយើងជួបរឿងជាច្រើនអវិជ្ជមានហើយយើងក៏ធ្លាក់ចូលទៅក្នុងគេហៅថា depression ការបាក់ទឹកចិត្តបែបមិនដឹងខ្លួនចាពេលដែលយើងដឹងខ្លួនគឺនៅថ្ងៃមួយដែលយើងមានតែអារម្មណ៍តូចចិត្តយំគេងអត់លក់គិតច្រើនធ្វើអីក៏អត់ចេញមានអារម្មណ៍ថាពិភពលោកនេះសានអ៊ូអាប់សម្រាប់យើងភ្ញាក់ពីគេងបើកភ្នែកឡើងស្វាគមន៍ថ្ងៃថ្មីបែបហូរទឹកភ្នែកយំលហេមលហាមចាអូខេអញ្ចឹងថ្ងៃនេះគឺយើងមក workshop ចា2ការបាត់បង់ហេតុអីទើបខ្ញុំនិយាយបែបនេះចាពេលខ្លះយើងភ្លេចព្រោះយើងកន្លែងទៅរវល់គិតពីរឿងដែលមិនបានការក្នុងជីវិតយើងរវល់គិតតែពីរឿងអវិជ្ជមានយើងរវល់តែស្ដាយនៅអ្វីដែលយើងបានបាត់បង់ហើយតែយើងក៏មិនបានមើលនៅអ្វីដែលយើងកំពុងតែមាននៅក្នុងថ្ងៃនេះយើងអត់បានខ្វាយខ្វល់សូម្បីតែបន្តិចថាអ្វីដែលយើងមានរាល់ថ្ងៃនេះសពថ្ងៃនេះយើងគួរតែថែរក្សាឲ្យបានល្អយើងអត់បានខ្វាយខ្វល់ចានៅក្នុងថ្ងៃនេះខ្ញុំក៏នឹង workshop អ្នកទាំងអស់គ្នាសូមបើកសំឡេងទូរស័ព្ទរៀងឮបន្តិចហើយក៏ធ្វើការបិទភ្នែកអ្នកទាំងអស់គ្នាញ័រដឹងថាអ្នកទាំងគ្នាមើលវីដេអូមួយនេះនៅក្នុងទីកន្លែងដែលអ៊ូអឬក៏កន្លែងណាមួយតែបើមើលនៅកន្លែងអ៊ូអទៅកន្លែងរៀងស្ងាត់បន្តិចដើម្បីធ្វើការ workshop អាចនឹងនៅក្នុងបន្ទប់អាចនឹងបាច់ភ្លឺពេកក៏បានអាចនឹងអង្គុយម្នាក់ឯងដើម្បីយើងងាយស្រួលធ្វើការ workshop ចា៎អញ្ចឹងអ្នកឥឡូវមុននឹងចូល workshop ខ្ញុំសូមមើល comment មួយសិនថាតើអ្នកណាខ្លះដែលគាត់កំពុងតែបាក់ទឹកចិត្តយ៉ាងខ្លាំងកំពុងអចំណុចចាក់ down អូខេចាអូខេអូខេគេចូល comment មួយសិនចូល workshop មួយសិនចាកុំតាន់អាអ្នកនរគ្នាដឹងអត់ថាការបាត់បង់វាគឺជារឿងដែលយើងគួរឲ្យស្ដាយខ្លាំងបំផុតហើយវារត់តែស្ដាយទៀតនៅពេលដែលយើងមានវានៅក្នុងដៃហើយយើងអត់បានថែរក្សាដោយសារយើងរវល់គិតតែពីរឿងអវិជ្ជមានដូចខ្ញុំកាលពីខ្ញុំបាក់ទឹកចិត្តចឹងហេតុអីទៅថ្ងៃនេះវិនាទីនេះខ្ញុំចាក់ចេញពីការបាក់ទឹកចិត្តបានដោយសារខ្ញុំអនុវត្តគីដែលខ្ញុំបានឡាយនេះចាហើយខ្ញុំក៏បានដឹងថាពេលដែលយើងបាក់ទឹកចិត្តគឺយើងភ្លេចស្រឡាញ់នៅអ្វីដែលយើងបានកំពុងមានភ្លេចខ្វាយខ្វល់សូម្បីតែបន្តិចនៅអ្វីដែលយើងមានសូម្បីតែកូនយើងមកលេងមួយខ្ញុំណាកូនខ្ញុំមកលេងមួយខ្ញុំក៏ញាប់មានអារម្មណ៍លេងមួយកូនខ្ញុំដែរដោយសារខ្ញុំគិតថាខ្ញុំពិបាកចិត្តខ្លាំងខ្ញុំអត់ចង់និយាយអត់ចង់ស្ដីអត់ចង់លេងអត់ចង់មានអារម្មណ៍រីករាយតតែសោះតែអ្នកដឹងអត់ថាទង្វើបែបនេះវារឹតតែធ្វើយើងកាន់តែពិបាកចិត្តទៀតបើយើងដឹងហើយថាយើងកំពុងតែពិបាកចិត្តចូលគិតមើលរឿងដែលល្អៗក្នុងជីវិតចូលអរគុណនៅសំណាងទាំងអស់ដែលកើតឡើងក្នុងជីវិតសូម្បីតែដាដាឬបានលុយ500លុយខ្មែរក៏ជាសំណាងមួយដែលយើងនឹងគួយគិតហើយយើងក៏សប្បាយចិត្តយ៉ាងខ្លាំងព្រោះវាជាសំណាងរបស់យើងចាអញ្ចឹងថ្ងៃនេះគឺនិយាយពីការបាត់បង់ពេលខ្លះយើងបានបាត់បង់វាហើយទើបយើងស្ដាយក្រោយតែពេលដែលយើងកំពុងតែមានវានៅក្នុងថ្ងៃនេះនៅក្នុងកម្ដាប់ដែលយើងអត់បានគិតគូរនិងថែរក្សាឲ្យបានល្អអញ្ចឹងខ្ញុំអត់ចង់ឲ្យអ្នកណាម្នាក់មានការបាត់បង់ដូចអ្វីដែលខ្ញុំធ្លាប់បានបាត់បង់ហើយអញ្ចឹងយើងមកធ្វើ workshop ទាំងអស់គ្នាកុំឲ្យយើងទទួលបានអារម្មណ៍បាត់បង់ហើយនឹងហួសពេលហើយនឹងស្ដាយក្រោយThank you.
អ្នកដឹងឬក៏អត់ថាពេលខ្លះយើងពិបាកចិត្តខ្លាំងខ្លាំងមែនតើស្អាប់តែថ្ងៃមួយវាមកដល់ពេលដែលយើងបាក់ទឹកចិត្តខ្លាំងយើងអាចដាក់ខ្វាយខ្វល់ពីក្រុមគ្រួសារនិងមនុស្សជាទីស្រឡាញ់ទាំងអស់នៅជាមួយយើងយើងអាចដែរសំបីតែគិតថាពួកគេកំពុងតែធ្វើអីពួកគេខ្វល់ពីយើងខ្លាំងណាស់តែសម្រាប់យើងវិញមិនដែរសោះសំបីតែខ្វល់ពីខ្លួនឯងឬក៏ខ្វល់ពីមនុស្សជុំវិញខ្លួនចោះអ្នកសម័យមើលបាទអ្នកឡែករវល់តែយកពេលវេលាមកគិតរឿងអត់ប្រយោជន៍បែបនេះរវល់តែយកពេលវេលាមកគិតរឿងអវិជ្ជមានបែបនេះអ្នកបិទជារវល់ខ្លាំងណាស់មែនអត់អ្នកបិទភ្នែកហើយដឹកមើលមនុស្សដែលអ្នកស្រឡាញ់ចំនួន5នាក់ស្រឡាញ់ខ្លាំងបំផុតក្នុងជីវិតដែលអ្នកគិតថារាល់ថ្ងៃនេះគឺអ្នកមានពួកគាត់បិទភ្នែកហើយគិតតាអ្នកស្រឡាញ់អ្នកណាបំផុតនៅក្នុងជីវិតនេះចំនួន5នាក់ម៉ាក់ឬក៏ប៉ាបងឬក៏ប្អូនបើអ្នកមានកូនអ្នកប្រកាសជាស្រឡាញ់កូនអ្នកខ្លាំងមែនឬអត់ចុះបើក្នុងវិនាទីនេះថ្ងៃនេះអ្នកគិតតែគិតពីរឿងអវិជ្ជមានអ្នកគិតតែស្ដីបន្ទោសខ្លួនឯងអ្នកខំខ្លួនឯងនៅក្នុងរឿងអវិជ្ជមានតើអ្នកមានបានផ្ដោតក្តីស្រឡាញ់គ្រប់គ្រាន់ទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកទាំង5អ្នកហើយឬនៅនៅក្នុងថ្ងៃនេះអ្នកផ្លេចស្រឡាញ់ពួកគាត់សូមអ្នកបិទភ្នែកហើយសម័យមើលថាពេលវេលាវាដើរទៅមុខ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំឬក៏10ឆ្នាំដែលអ្នកស្ថិតនៅក្នុងបរិយាកាសបែបនេះការបាក់ទឹកចិត្តការមិនខ្វាយខ្វល់ពីខ្លួនឯងមិនខ្វាយខ្វល់មនុស្សជុំវិញខ្លួននៅថ្ងៃមួយមនុស្សជាទីស្រឡាញ់សំខាន់ស្មើជីវិតរបស់អ្នកបានចេញឆ្ងាយពីអ្នកមនុស្សទី1បានចេញឆ្ងាយពីជីវិតអ្នកទៅហើយអ្នកចំណាយពេលយ៉ាងច្រើនក្នុងជីវិតគិតរឿងអវិជ្ជមានអ្នកចំណាយពេលយ៉ាងច្រើនក្នុងជីវិតគិតតែរឿងសោកសៅហើយភ្លេចគិតពីមនុស្សជាទីស្រឡាញ់ទាំង5នាក់នៅក្នុងថ្ងៃនេះមនុស្សជាទីស្រឡាញ់របស់អ្នកម្នាក់បានចេញឆ្ងាយពីជីវិតរបស់អ្នកហើយចេញទៅគ្មានថ្ងៃត្រឡប់ព្រោះអ្នកគ្មានសមត្ថភាពនឹងមើលថែពួកគេសូមអ្នកកុំស្ដាយក្រោយអីព្រោះជាអ្វីដែលអ្នកបានសាងដោយខ្លួនឯងចាប់ពីវិនាទីនេះតទៅមនុស្សដែលអ្នកស្រឡាញ់ខ្លាំងបំផុតនៅក្នុងជីវិតទាំង5នាក់បានចាកចេញពីអ្នកម្នាក់ហើយនៅចាប់ពីវិនាទីនេះអ្នកមានតែមនុស្ស4នាក់ប៉ុណ្ណោះនៅក្នុងជីវិតមនុស្សម្នាក់បានចេញពីជីវិតរបស់អ្នកទៅហើយអ្នកគ្មានឱកាសគ្មានថ្ងៃនឹងបានឃើញមុខបាននិយាយពាក្យថាអរគុណឬក៏សុំទោសទៅកាន់ពួកគេ
ប់ថ្ងៃបានលឺសំឡេងរបស់ពួកគេតទៅទៀតទេព្រោះអ្នកចំណាយពេលវេលាយ៉ាងអត់ប្រយោជន៍បំផុតគិតពីរឿងអវិជ្ជមានអ្នកអត់បានគិតពីមនុស្សជាទីស្រឡាញ់របស់អ្នកទេថ្ងៃនេះអ្នកបានបាត់បង់គេហើយនៅក្នុងជីវិតអ្នកបាត់គេហើយបាត់ជារៀងរហូតតទៅព្រោះអ្នកគ្មានសមត្ថភាពមើលថែពួកគេបានយ៉ាងល្អថ្ងៃនេះអ្នកបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់អ្នកគ្មានឱកាសសំបីតែលឺនៅសំឡេងអ្នកលែងបានរអ៊ូរទាំអ្នកលែងបានរអ៊ូរទាំដាក់គេទៀតហើយអ្នកលែងបានធ្វើទឹកមុខមួម៉ៅពិបាកចិត្តដាក់អ្នកណាម្នាក់ទៀតហើយព្រោះគេចាញ់ពីជីវិតអ្នកបាត់ហើយតើអ្នកគិតថាអ្នកនៅតែបន្តជីវិតបែបនេះឬជីវិតដែលពោពេញទៅដោយភាពទុក្ខសោកជីវិតដែលអត់បានការជីវិតដែលគិតតែពីរឿងអវិជ្ជមានជីវិតដែលមើលទៅមនុស្សជាទីស្រឡាញ់របស់អ្នកបែបមួម៉ៅគ្មានទេអារម្មណ៍ក្តីស្រឡាញ់គ្មានទេអារម្មណ៍ take care អ្នកទាំងនោះបើអ្នកនៅតែបន្តសកម្មភាពបែបនេះមនុស្សទី2ដែលអ្នកបាត់បង់នឹងមានតទៅទៀតអ្នកបានបាត់បង់មនុស្សជាទីស្រឡាញ់ទី1ហើយព្រោះអ្នកអត់មានសមត្ថភាពនឹងមើលថែពួកគេនៅក្នុងថ្ងៃនេះអ្នកក៏បាត់បង់មនុស្សម្នាក់ទៀតអ្នកបានបាត់បង់មនុស្សជាទីស្រឡាញ់ពីរនាក់ចេញពីជីវិតរបស់អ្នកអ្នកលែងមានឱកាសសំបីតែស្ដាប់ឮសំឡេងកាយវិការញ៉ាំបាយជុំគ្នាដើរជួបមុខគ្នាសួស្ដីឬក៏សួរសុខទុក្ខពួកគេទៀតហើយពួកគេបានចេញឆ្ងាយពីជីវិតរបស់អ្នកម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងព្រោះតែអ្នកមិនបានការព្រោះតែអ្នករវល់តែគិតរឿងអវិជ្ជមាននៅក្នុងជីវិតព្រោះតែអ្នករវល់តែគិតតែភាពសោកសៅអ្នកមិនបានយកពេលវេលាដ៏មានតម្លៃនេះក្នុងឆ្នាំនេះខែនេះសប្តាហ៍នេះទៅមើលថែពួកគេឡើយអញ្ចឹងនៅក្នុងថ្ងៃនេះមនុស្សទី2បានចេញឆ្ងាយពីជីវិតអ្នកទៀតប៉ុណ្ណឹងអត់តាន់គ្រប់គ្រាន់បើអ្នកនៅតែបន្តសកម្មភាពបែបនេះគិតតែរឿងអវិជ្ជមានស្ថិតនៅក្នុងការបាក់ទឹកចិត្តកំពុងតែមានអារម្មណ៍បាត់បង់ហើយមនុស្សជាទីស្រឡាញ់ទី3របស់អ្នកក៏បានចេញពីជីវិតអ្នកទៀតចង់បញ្ចប់អ្នកក៏បានបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងរហូតដល់ថ្ងៃមួយអ្នកលែងមានសំបីតែអ្នកណាម្នាក់នៅក្នុងជីវិតអ្នកលែងមានសំបីតែមនុស្សតែម្នាក់នៅក្នុងជីវិតអ្នកនឹងនៅក្នុងពិភពលោកនេះតែម្នាក់ឯងដើរតែម្នាក់ឯងញ៉ាំបាយតែម្នាក់ឯងសំឡេងសើចក្អាក់ក្អាយនៅក្នុងគ្រួសារបាត់ចេញទៅហើយអ្នកលែងមានឱកាសឬសំឡេងបែបនោះទៀតហើយព្រោះអ្នកចំណាយពេលវេលាសឹកមួយជីវិតមកកត់រឿងអត់បានការមកកត់រឿងអត់ប្រយោជន៍ខ្លាំងបំផុតនៅក្នុងជីវិតវាសំខ្លាំងណាស់ដែលអ្នកទៅទទួលរឿងបែបនេះអ្នកមិនមានអ្នកណាម្នាក់សោះហើយពួកគេ
បានចេញពីជីវិតអ្នកម្នាក់ម្ដងម្នាក់ម្ដងនៅក្នុងថ្ងៃនេះបានអ្នកនៅតែបន្តសកម្មភាពបែបនេះពួកគេនឹងចេញទៅម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងពេលខ្លះយើងមានអារម្មណ៍ថាយើងបាក់ទឹកចិត្តពេលខ្លះយើងមានអារម្មណ៍ថាយើងអត់ចង់ធ្វើអីពេលខ្លះយើងអត់ខ្វាយខ្វល់នៅមនុស្សជុំវិញខ្លួនដែលគេនៅចិត្តយើងមនុស្សជាទីស្រឡាញ់ដែលយើងបានត្រឹមតែនិយាយថាស្រឡាញ់តែយើងអត់បានផ្ដោតក្តីស្រឡាញ់ដែលពិតប្រាកដព្រោះយើងរវល់តែផ្ដោតអារម្មណ៍នឹងការគិតសឹងទាំងស្រុងទៅលើរឿងអត់បានការក្នុងជីវិតទៅលើរឿងបាក់ទឹកចិត្តទៅលើរឿងអវិជ្ជមានភ្លេចអស់គិតពីអារម្មណ៍សប្បាយភ្លេចអស់ការជួបជុំជាមួយនឹងក្រុមគ្រួសារភ្លេចអស់អារម្មណ៍រីករាយជាមួយនឹងមនុស្សជាទីស្រឡាញ់នៅថ្ងៃណាមួយមិនមែនថ្ងៃនេះឬក៏អាចជាថ្ងៃនេះថ្ងៃស្អែកខានស្អែកអាទិត្យក្រោយ1ឆ្នាំក្រោយ2ឆ្នាំក្រោយ3ឆ្នាំក្រោយមនុស្សជាទីស្រឡាញ់របស់អ្នកនឹងចាកចេញពីជីវិតរបស់អ្នកបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងតើអ្នកចង់ឲ្យមានថ្ងៃនោះឬអត់មនុស្សម្នាក់ម្នាក់អ្នកណាក៏ដោយគឺអត់ចង់មានថ្ងៃនឹងនៅក្នុងជីវិតទេចូលយកពេលវេលាដ៏មានតម្លៃខ្លាំងបំផុតទៅស្រឡាញ់មនុស្សដែលអ្នកកំពុងតែស្រឡាញ់នៅក្នុងចិត្តដែលអ្នកកំពុងតែគិតកុំយកពេលវេលាទៅគិតរឿងអវិជ្ជមានទៀតបន្ទាប់ពីយើងញ៉ាំបាយឆ្អែតហើយនៅថ្ងៃ Day 1នៅក្នុងថ្ងៃ Day 2នេះយើងក៏នឹងមកបង្ហាញអារម្មណ៍ស្រឡាញ់ទៅកាន់មនុស្សជាទីស្រឡាញ់របស់ពួកយើងកុំទុកពួកគាត់ចោលទៀតព្រោះខ្ញុំធ្លាប់ទុកមនុស្សជាទីស្រឡាញ់របស់ខ្ញុំចោលពេលដែលកូនខ្ញុំមកលេងមកខ្ញុំអត់លេងអត់ខ្វាយខ្វល់មកគាត់ដែរស្អីពួកកំពុងតែបាក់ទឹកចិត្តកំពុងតែពិបាកចិត្តយើងអត់មានអារម្មណ៍ក្នុងការនិយាយនឹងលេងសើចជាមួយនឹងអ្នកណាសូម្បីតែប្តីប្របួរអូនមើលទៅពិបាកចិត្តអូនឯងបាក់ចិត្តដល់ហើយតោះយើងទៅញ៉ាំស្រាក្ហមទៅរីឡាក់ក៏អត់ដែរអត់ទេព្រោះលវលខំខ្លួនឯងនៅក្នុងកតុបអត់ទៅជាដាច់ខាតព្រោះលវលគិតរឿងអវិជ្ជមានអូម៉ាក់ទេមកកូនមកយាយឈប់បាក់ចិត្តទៅកូនអត់ស្ដាប់អត់ខ្វាយខ្វល់មានតែខឹងថែមទៀតកុំអញញ៉ៃមួយជីវិតខ្ញុំកំពុងតែពិបាកចិត្តពេលខ្លះយើងឡើងតែគិតរឿងអវិជ្ជមានពិបាកចិត្តខ្លាំងពេកយើងក៏ភ្លេចខ្វាយខ្វល់ពីអ្វីដែលយើងមានចុះបាសម័យមើលមនុស្សជាទីស្រឡាញ់របស់យើងគេបានចេញឆ្ងាយពីជីវិតយើងបែបណាអត់ដឹងតែដឹងត្រឹមថាពេលដែលយើងភ្ញាក់ខ្លួនយើងបានបាត់បង់ពួកគេហើយតើយើងនឹងមានអារម្មណ៍បែបណាកំពុងបាក់ទឹកចិត្តហើយបាត់មនុស្សជាទីស្រឡាញ់ទៀតអញ្ចឹងយកពេលវេលានេះទៅស្រឡាញ់មនុស្សជាទីស្រឡាញ់របស់យើងឡើងវិញពួកគេអត់ទាន់ទៅណាពួកគេនៅទីនេះរង់ចាំអ្នកទាំងអស់គ្នាកុំឲ្យមានពាក្យថាស្ដាយក្រោយព្រោះឯការបាក់ទឹកចិត្តគឺការស្ថិតនៅក្នុងបច្ចុប្បន្នកាលបែបគិតពីអតីតកាលព្រោះឡើងតែគិតពីរឿងដែលកើតឡើងហើយចុះយើងមកគិតពីរឿងដែលអត់ទាន់កើតឡើងយើងមកផ្ដោតក្តីស្រឡាញ់នៅលើមនុស្សជាទីស្រឡាញ់របស់យើងវិញល្អជាងខ្ញុំមានរឿងដែរខ្ញុំស្ដាយក្រោយខ្លាំងមែនតើក៏ប៉ុន្តែវាបានហួសទៅហើយហើយខ្ញុំក៏អត់ចង់ឃើញអ្នកណាម្នាក់មានការស្ដាយក្រោយអ្នកទាំងអស់គ្នាដឹងអត់អ្នកខ្លះគាត់មានជ័យគាត់មានតាគាត់មានម៉ាក់គាត់មានប៉ាគាត់មានមនុស្សជាទីស្រឡាញ់ជាច្រើនតែពេលពួកគាត់
នៅមានដង្ហើមនៅលើលោកនេះយើងអត់គិតពីគាត់តតែសោះដូចខ្ញុំអញ្ចឹងខ្ញុំប្រាប់អូហូអួតដល់កពេលដែលខ្ញុំនៅក្មេងណាខ្ញុំចាំបានថាពេលហ្នឹងខ្ញុំរៀននៅថ្នាក់វិទ្យាល័យបែបទៅថាក្មេងបាច់ស្លុយអីចឹងណាតែវាបាច់ស្លុយអីខ្លាំងបាច់ស្លុយធម្មតាធម្មតាតែដឹងត្រឹមថាយាយរបស់ខ្ញុំគាត់ស្រឡាញ់ខ្ញុំខ្លាំងមែនតែនតែពីមុនយើងអត់ដឹងសោះថាគាត់បានស្រឡាញ់យើងមនុស្សម្នាក់ដែលផ្ដោតក្តីស្រឡាញ់ឲ្យយើងបែបយើងអត់ដឹងខ្លួនអ្នករាល់គ្នាក៏មានដូចគ្នាមនុស្សដែលស្រឡាញ់កំពុងតែមនុស្សដែលផ្ដោតក្តីស្រឡាញ់ឲ្យយើងតែយើងអត់ដឹងខ្លួនព្រោះយើងអត់បានខ្វាយខ្វល់ពីក្តីស្រឡាញ់មួយនឹងយើងខ្វាយខ្វល់តែរឿងផ្សេងអត់ប្រយោជន៍ខ្វាយខ្វល់តែរឿងអឺ stress ខ្លាំងខ្វាយខ្វល់តែរឿងបញ្ហាយើងគិតតែពីបញ្ហា Law of Attraction បាននិយាយថាមនុស្សជាច្រើនតែតែគិតទៅលើរឿងអ្វីដែលគេមិនចង់បានច្រើនជាងរឿងអ្វីដែលគេចង់បានមែនឬអត់ពេលខ្លះយើងចង់បានអ្វីមួយចូលក្នុងជីវិតតែយើងអត់បានគិតព្រោះយើងរវល់យកពេលវេលាគិតរឿងថាអូអញខ្លាចអាហ្នឹងអត់ចង់បានវាអត់ចង់ប្រឡងធ្លាក់អូស្អប់វត្ថុមួយហ្នឹងអូអត់ចង់ឲ្យអាហ្នឹងចូលក្នុងជីវិតយើងគិតតែពីអ្វីដែលយើងអត់ចង់បានយើងភ្លេចគិតពីអ្វីដែលយើងចង់បានពិតប្រាកដយើងភ្លេចគិតពីក្តីស្រឡាញ់ពិតប្រាកដដែលយើងទទួលបានពីមនុស្សជុំវិញខ្លួនអ្នកខ្លះបានផ្ដោតក្តីស្រឡាញ់ទៅលើមនុស្សដែលមិនបានស្រឡាញ់យើងបានផ្ដោតក្តីស្រឡាញ់ទៅលើមនុស្សដែលមិនបានឲ្យតម្លៃយើងលវលខ្លាំងខ្វាយខ្វល់ពីអារម្មណ៍មនុស្សម្នាក់ដែលមិនដែរសោះដល់ក្តីស្រឡាញ់មកលើខ្លួនរបស់យើងហើយយើងភ្លេចគិតពីមនុស្សផ្សេងទៀតដែលកំពុងតែផ្ដោតក្តីស្រឡាញ់ឲ្យយើងពីមុនយាយរបស់ខ្ញុំគាត់និយាយថាជាអ្នកសែអីចឹងណាហើយយូរយូរគាត់មកពេញម្ដងពេលគាត់មកគាត់ចង់កេងកតុបមួយខ្ញុំហ្មងហើយខ្ញុំធុញខ្លាំងមែនតើពីព្រោះអីយើងអត់បាននិយាយទូរស័ព្ទការពីយើងនៅក្មេងដឹងមិនដែរគឺចូលចិត្តនិយាយទូរស័ព្ទហ្មងអញ្ចឹងពេលដែលយើងអត់បាននិយាយទូរស័ព្ទយើងធុញ stress មួម៉ៅហ្មងព្រោះអីយាយយើងមកលេងគឺគាត់ចង់មកគេមួយយើងហ្មងដែលរំខានការនិយាយទូរស័ព្ទខ្លាំងមែនតើចង់ខ្ញុំធុញយាយខ្ញុំខ្លាំងណានិយាយច្រើនហាញ៉េញ៉ៃស្ាប់តាំងថ្ងៃមួយគាត់បានចេញទៅចេញទៅរហូតដល់មានថ្ងៃត្រឡប់មកវិញចំចូលអារម្មណ៍ពេកតែពេលថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាពីអារម្មណ៍បាត់បង់អូខេវាចូលអារម្មណ៍ខ្លួនឯងបកកាទេចឹងតែដល់គ្នាដឹងអត់បើយើងឡែកតែខ្វាយខ្វល់ពីរឿងអត់ប្រយោជន៍អត់បានការផ្សេងទៀតយើងក៏ភ្លេចគិតពីមនុស្សជាទីស្រឡាញ់របស់យើងភ្លេចគិតពីមនុស្សដែលបានផ្ដល់ក្តីស្រឡាញ់ឲ្យយើងយើងឡែកតែគិតថាយើងអត់យើងគិតថាយើងបរាជ័យតែយើងមិនមែនបរាជ័យរហូតទេយើងត្រូវងើបឡើងដោយសារយើងនៅមានដង្ហើមដកហើយមនុស្សជាទីស្រឡាញ់របស់យើងគឺគាត់កំពុងតែនៅរង់ចាំយើងជោគជ័យដូចគ្នា
ពីមុនណាអឺខ្ញុំគ្រាន់តែក្មេងធម្មតាដូចថាអះយើងអត់លុយយើងខ្រអីចឹងណាបែបអឺយើងអត់សុភ័ណ្ឌនៅលបងសាលាចាហើយខ្ញុំអត់ដែរខ្វាយខ្វល់មួយយាយខ្ញុំសោះខ្ញុំអត់ដឹងថាគាត់ស្លាញ់ខ្ញុំសោះរហូតដល់ថ្ងៃមួយដែលគាត់ស្លាប់បាត់ Oh my god ធីអឺដេដេនេះដេត្រាម៉ាបណ្ដោយតែមានដេបន្តទៀតអញ្ចឹងណាបើយើងឡើងតែខ្វាយខ្វល់ពីរឿងដែលយើងបាក់ទឹកចិត្តយើងឡើងខ្វាយខ្វល់ពីរឿងយើងគិតអឺអ្នកផ្សេងអត់បានឲ្យតម្លៃយើងគេអត់បានឲ្យតម្លៃយើងសោះនៅកន្លែងមួយហ្នឹងតែយើងភ្លេចក្នុងគ្រួសាររបស់យើងយើងទទួលបានក្តីស្រឡាញ់បែបធំមហាសាលពេលខ្លះយើងមិនអត់មានតម្លៃទេដោយសារយើងស្ថិតនៅកន្លែងតែគេអត់បានផ្ដល់តម្លៃឲ្យយើងមែនឬអត់អញ្ចឹងបើយើងឡើងតែដាក់ខ្លួននឹងអារម្មណ៍យើងទៅក្នុងវិជ្ជាឋានមួយដែលអត់ផ្ដល់តម្លៃឲ្យយើងយើងក៏នឹងទទួលបានអារម្មណ៍កាន់តែអត់តម្លៃយើងនឹងទទួលបានអារម្មណ៍កាន់តែបាក់ទឹកចិត្តតែយើងមិនមែនអត់រហូតទេត្រឡប់មកវិញត្រឡប់មកមើលវិញថាអ្នកណាស្រឡាញ់យើងខ្លះត្រឡប់មកមើលវិញថាយើងទទួលបានក្តីស្រឡាញ់អីខ្លះបែបក្តីស្រឡាញ់អត់ដឹងខ្លួនកុំឲ្យមានរឿងថាស្ដាយក្រោយនៅក្នុងបច្ចុប្បន្នកាលព្រោះអីពេលដែលយើងបាក់ទឹកចិត្តខ្លះគឺយើងស្ដាយស្ដាយថាហេតុអីណរកាលពីអតីតកាលយើងធ្វើខ្លួនអត់បានល្អហេតុអីណរយើងបណ្ដោយមានកំហុសបែបនឹងកើតឡើងហេតុអីណរហេតុអីណរហេតុអីណរយើងរវល់តែគិតពីអតីតកាលដែលយើងអាចកែប្រែវាបាននៅក្នុងថ្ងៃនេះវិទ្យាទីនេះយើងក៏មកគិតនៅលើរឿងបច្ចុប្បន្នកាលនិងរឿងអនាគតអូអនាគតពេលខ្លះមិនបាច់គិតច្រើនពេកទេកាលណាយើងគិតច្រើនពេកយើងកើត stress យើងកើត stress យើងក៏ចូលអារម្មណ៍យើងទៅរឿងអវិជ្ជមានដូចគ្នាគិតកាន់តែច្រើនការគិតអវិជ្ជមានចូលក្នុងជីវិតកាន់តែច្រើនដូចគ្នាសំខាន់គិតពីរឿងបច្ចុប្បន្នកាលនេះឲ្យល្អខ្លាំងបំផុតមើលមនុស្សដែលគេកំពុងតែស្រឡាញ់យើងម៉ាក់ប៉ាយាយតាបងប្អូនមនុស្សជាច្រើនមែនតើដែលកំពុងតែស្រឡាញ់យើងមនុស្សម្នាក់នឹងអត់ផ្ដល់តម្លៃយើងយើងកុំខ្វល់ការងារមួយនឹងអត់ខ្វល់ផ្ដល់តម្លៃយើងយើងកុំខ្វល់បញ្ហាមួយនឹងដែលធ្វើឲ្យយើងធ្លាក់ down រហូតដល់ចំណុច0យើងឈប់ខ្វល់ពីវាទៀតរឿងខ្លះយើងត្រូវតែប្រឡែងវាចោលពេលខ្លះអ្នកណាក៏ដោយរឿងបញ្ហាឬក៏មនុស្សដែលយើងកាន់តែផ្ដល់តម្លៃឲ្យបុគ្គលម្នាក់នឹងឬក៏ឲ្យបញ្ហាមួយនឹងបញ្ហានឹងរឹតតែធំខ្លាំងបំផុតក្នុងខួរក្បាលរបស់យើងវាជាការពិតដឹងអត់ហេតុអីយើងគិតថាបញ្ហានឹងធំខ្លាំងមែនតើសម្រាប់យើងហេតុអីអ្នកផ្សេងគេមើលបញ្ហានឹងមកបែបទូចខ្លាំងមែនតើសម្រាប់គេដោយសារគេអត់បានឲ្យតម្លៃនៅលើរឿងនឹងឯងតែយើងជាអ្នកឲ្យតម្លៃបញ្ហានឹងធំឬអត់វាដោយសារការគិតរបស់យើងមនុស្សម្នាក់នឹងមានឥទ្ធិពលខ្លាំងប៉ុណ្ណាលើជីវិតរបស់យើងវាក៏ជាការគិតរបស់យើងនៅពេលណាមួយដែលយើងប្រឡែងវាចោលបែបត្រាស់ដឹងយើងប្រឡែងបញ្ហានឹងចោលយើងប្រឡែងបុគ្គលម្នាក់នឹងចោលបុគ្គលម្នាក់នឹងបញ្ហាមួយនឹងលែងជារឿងចាក់ដោតនៅក្នុងខួរក្បាលយើងទៀតហើយដំពើវិនិតិគិតរឿងអវិជ្ជមានកាន់តែគិតរឿងកាន់តែធំកាន់តែគិតកាន់តែស្រូបចូលនៅរឿងអវិជ្ជមានចាពេលដែលយើងប្រឡែងយើងក៏លែងអីចាហើយថ្ងៃនេះត្រឡប់មកមើលមនុស្សជាទីស្រឡាញ់យើងវិញហាក់គុំធ្វើឲ្យខ្លួនឯងបដោយខ្លួនឯងទទួលបានអារម្មណ៍បាត់បង់ដោយសារបច្ចុប្បន្នអត់បានមើលថែបានល្អពេលដែលយើងខ្ញុំក៏ស្ដាប់ទៅបាត់តើខ្ញុំដឹងថាយើងខ្ញុំឆ្លាញ់នឹងខ្លាំងណាហើយដូចថាពេលគាត់មកពេញម្ដងម្ដងអញ្ចឹងណាគាត់ទៅសក់វិញយោហូគាត់អួតចាស់ចាស់ពេញភូមិ
ថាចៅគាត់ធំហើយចៅគាត់ស្អាតហើយអីណាចឹងណាតែយកដាក់ខ្វល់ពីជីវិតគាត់សោះព្រោះយើងរវល់គិតរឿងផ្សេងផ្សេងអត់ប្រយោជន៍បំផុតក្នុងជីវិតហើយយកដាក់ខ្វល់ខ្វល់វាពិតជារឿងស្ដាយក្រោយខ្លាំងណាស់មែនទេដែលគាត់ទៅបាត់ហើយទៅបាត់រហូតមើលខមមិនមួយកុំឲ្យចូលតួត្រាម៉ាពេកមើលខមមិនមួយហើយនិយាយខីតទៀតអូយមើលខមមិនអត់ឃើញសោះសាំបាត់ចាអញ្ចឹងកុំឲ្យខ្លួនឯងស្ថិតក្នុងហេតុការណ៍បែបនេះសោះយកពេលវេលាអ្នកអ្នកនរអស់គ្នាដឹងអត់អ្នកណាខ្លះគាត់អ្នកណាខ្លះគាត់ធ្លាប់មានស្នងសង្សារចាហើយគាត់កំពុងឲ្យឆ្លោះគ្នាពីអ្នកសង្សារគាត់ហើយគាត់ក៏គិតតែចេះពីណាគេនិយាយមួយពីណាមុនពីណាគេទេទៅមុនអ្នកនឹងអត់ហើយពីណាគេដែលទ្រាំបានយូរជាងគេអ្នកនឹងអ្នកឈ្នះមែនឬអត់សូមឲ្យឆ្លោះគ្នាមួយបងប្អូនយើងក៏ដោយប្តីប្រពន្ធយើងក៏ដោយពីណានិយាយមួយមុនអ្នកនឹងអត់ហើយតែយើងព្រៀងទ្រាំបានយូរជាងគេយើងខ្លាំងហើយមែនឬអត់អញ្ចឹងធ្វើម៉េចទៅយើងអត់ទេទៅគេណោះធ្វើម៉េចទៅយើងអត់និយាយមួយគេណោះយើងត្រូវធ្វើខ្លួនឯងឲ្យរវល់ធម្មតាមនុស្សតែម្នាក់អត់អាចគិតរឿងពីរក្នុងពេលតែមួយបានទេមិនអាចជាដាច់ខាតមិនដែលសុខសោកកំពុងគិតរឿងអត់សុបាយចិត្តហើយតែគិតរឿងសុបាយចិត្តគិតរឿងសុបាយចិត្តហើយមកគិតរឿងអត់សុបាយចិត្តទេអត់ទេក្នុងខ្ញុំនិយាយក្នុងមួយវិនាទីដែលកំពុងគិតហ្នឹងគឺគិតបានតែមួយទេអត់អាចគិតមកពីរតតាមួយចប់បាទមួយទៀតលោតចូលចាអញ្ចឹងបាទយើងកំពុងបាក់ទឹកចិត្តខ្លាំងយើងកំពុងតែ stress ខ្លាំងយើងកំពុងតែមើលឃើញពិភពលោកនេះបែបអួលអាប់ខ្លាំងបំផុតយើងក៏ត្រឡប់មកផ្ដោតក្តីស្រឡាញ់ឲ្យមនុស្សជាទីស្រឡាញ់របស់យើងវិញពេលខ្លះការធ្វើអារម្មណ៍បែបនេះវាធូរស្រាលបានច្រើនការធ្វើអារម្មណ៍បែបនេះវាធ្វើឲ្យយើងរវល់រហូតដល់យើងភ្លេចគិតពីរឿងអវិជ្ជមានមែនពេលដែលខ្ញុំបាក់ទឹកចិត្តនឹងហើយហ៎day 1ដែលខ្ញុំអនុវត្តនឹងគឺការញ៉ាំខ្ញុំញ៉ាំព្រឹកថ្ងៃយប់ខ្ញុំញ៉ាំនិយាយទៅញ៉ាំមកឲ្យមានកម្លាំងញ៉ាំមកឲ្យបន្តជីវិតទៅមុខទៀតញ៉ាំមកឲ្យសុខភាពនេះវាត្រត្រង់បានកុំឲ្យវាឈឺបន្ទាប់មកខ្ញុំក៏អនុវត្ត day 2មើលមនុស្សជាទីស្រឡាញ់របស់យើងដែលយើងកំពុងមានបាច់មើលមនុស្សដែលយើងបានបាត់បង់ហើយពួកកាន់តែមើលមនុស្សដែលយើងបាត់បង់ហើយយើងក៏កាន់តែពិបាកចិត្តមែនអត់ហើយថ្ងៃនេះដែលខ្ញុំនិយាយមនុស្សដែលខ្ញុំបានបាត់បង់ហើយអ្នកនរគ្នាបានមើលនឹងគឺឲ្យអ្នកនរគ្នាដឹងថាឥឡូវនេះតន់មានពេលដឹងថាឥឡូវនេះអត់តន់បានបាត់បង់អ្នកណាម្នាក់ក្នុងជីវិតត្រឡប់ទៅស្រឡាញ់ពួកគាត់មនុស្សទាំង5អ្នកនៅក្នុងចិត្តសារឡើងវិញមិនមែននិយាយអ្នកទាំងនេះយំគិតពីមនុស្សដែលបានបាត់បង់ទៅឯងអ្វីដែលបាត់បង់ហើយគឺបាត់បង់ហើយអ្នកដែលស្លាប់ហើយគឺស្លាប់អត់អាចរស់ឡើងវិញបានទេតែអ្នកដែលកំពុងតែរស់នៅរោងចាំមើលយើងជោគជ័យអ្នកដែលស្រឡាញ់យើងបំផុតនឹងពិបាកចិត្តខ្លាំងបំផុតនៅពេលដែលឃើញយើងកំពុងតែពិបាកចិត្តមិនមែនតែយើងមួយដែល stress មិនមែនតែយើងមួយដែលកំពុងពិបាកចិត្តនៅលើផ្លូវ depression មួយនេះតែមនុស្សដែលគេកំពុងតែស្រឡាញ់យើងបែបយើងអត់ដឹងខ្លួនម៉ាក់ប៉ាបងប្អូនយាយតាគេក៏កំពុងតែពិបាកចិត្តជាមួយយើងដូចគ្នាតើយើងពិបាកចិត្តខ្លួនឯងហើយចង់ឲ្យមនុស្សជុំវិញខ្លួនយើងពិបាកចិត្តទៀតមែនអត់មិនផ្ដោតក្តីស្រឡាញ់ឲ្យពួកគេពិបាកចិត្តទៀតយើងក៏ត្រឡប់មកងើបឡើងការបាក់ទឹកចិត្តណាมันអាចឲ្យអ្នកណាមកជួយបានទាំងអស់មានតែយើងខ្លួនឯងត្រូវតែងើបឡើងដល់ខ្លួនឯងក៏ខីក្នុងថ្ងៃនេះខ្ញុំចង់ឲ្យអ្នកទាំងគ្នាផ្អាករឿងអវិជ្ជមាននឹងសិនផ្អាកវាសិនយកវាទុកសិនផ្អាកស្កប់ហើយត្រឡប់មកមើលមនុស្សជាទីស្រឡាញ់ទាំង5នាក់ហ្នឹងហើយមើលចំណុចល្អៗរបស់ពួកគាត់
ហើយផ្ដល់អារម្មណ៍ស្រឡាញ់ឲ្យពួកគាត់ដូចថាយើងធ្លាប់តែអត់ខ្វល់យើងធ្លាប់តែអត់បានផ្ដល់ពេលវេលានៅក្នុងថ្ងៃនេះវិនាទីនេះទៅមើលមនុស្សជាទីស្រឡាញ់ទាំង5នាក់ហើយផ្ដល់ក្តីស្រឡាញ់ឲ្យគាត់យ៉ាងហោចណាស់ក៏ញ៉ាំអីជុំគ្នាយ៉ាងហោចណាស់ក៏យើងមានកូនយើងបានលេងមួយកូនយើងដែរបាក់ទឹកចិត្តពេកអត់មានពេលលេងមួយកូនសោះតែយូរប៉ុណ្ណាហើយទោះបីកូនយើងធំមិនក៏ដោយក៏យើងអាចលេងមួយគាត់បានដែរតែយូរប៉ុណ្ណាហើយដែលអត់បានផ្ដល់អារម្មណ៍ក្តីស្រឡាញ់ទៅឲ្យកូនទៅឲ្យម៉ាក់ទៅឲ្យប៉ាទៅឲ្យបងទៅឲ្យប្អូនទៅឲ្យយាយទៅឲ្យតាទៅឲ្យប្ដីទៅឲ្យប្រពន្ធមែនឬអត់អញ្ចឹងឥឡូវនេះថ្ងៃនេះវិនាទីនេះផ្អាកអាណាដែលធ្វើយើងពិបាកចិត្តឈប់រវល់ពីវាទៀតខ្ញុំប្រាប់ណាចាំចូលដល់គីបន្ទាប់ទៀតខ្ញុំប្រាប់ថាខ្ញុំបាក់ទឹកចិត្តរឿងអីតែនៅថ្ងៃដំបូងដែលខ្ញុំចាក់ចេញពី depression ថ្ងៃទី1គឺខ្ញុំញ៉ាំឆ្អែតថ្ងៃទី2ខ្ញុំមកមើលមនុស្សដែលខ្ញុំបានប្រឡែងក្តីស្រឡាញ់ខ្ញុំចោលខ្ញុំទៅមើលកូនខ្ញុំសារឡើងវិញអូកូនហើយកូនយូរប៉ុណ្ណាហើយតែមកអត់បានមើលអូប្តីហើយប្តីយូរប៉ុណ្ណាហើយដែលប្តីប្រមួរទៅផឹកស្រាក្ហមទៅញ៉ាំអីរ៉ូមែនទិកដាក់អត់បានទៅជាមួយត្រឡប់ទៅមើលបងប្អូនអាប្អូនអាបងយូរប៉ុណ្ណាដាក់ដែរនិយាយគ្នាសោះត្រឡប់ទៅមើលម៉ាក់ហើយទាំងប៉ាអាយូរប៉ុណ្ណាហើយដាក់បានដែរនិយាយមើលពួកគាត់សោះគ្រាន់តែត្រឡប់ទៅមើលតែប្រហែលអ្នកនឹងអ្នកនរគ្នាភ្លេចគិតរឿងវិជ្ជមានហ្នឹងហើយពេលដែលខ្ញុំដូច day 2អញ្ចឹងណាខ្ញុំត្រឡប់ទៅមើលពួកគាត់ហើយខ្ញុំទៅមើលថាចេះអូខ្ញុំកំពុងឥឡូវនេះខ្ញុំមានម៉ាក់មានប៉ាមានបងមានប្អូនមានប្តីមានប្រពន្ធមានកូនខ្ញុំត្រឡប់ទៅមើលពួកគាត់ហើយអារឿងដែលខ្ញុំធ្វើខ្ញុំពិបាកចិត្តណាខ្ញុំប្រឡែងវាចោលហ្មងមែនណាអ្នកនរគ្នាយកវាទៅគិតអ្នកនរគ្នាកំពុងពិបាកចិត្តរឿងអីមួយណាវាកំពុងមានឥទ្ធិពលលើខួរក្បាលយើងយ៉ាងខ្លាំងដែលអ្នកផ្សេងមើលរឿងហ្នឹងបែបដុំកញ្ចក់ប៉ិនអាចឆ្កែតែយើងមើលរឿងហ្នឹងបែបធំខ្លាំងបំផុតក្នុងខួរយើងមើលបែបយើងរកផ្លឹកដល់ស្រ័យអត់ចេញយើងមើលបែបយើងកំពុងតែលងផងខ្លួនទៅហើយអត់មានអ្នកណាជួយយើងបានយើងដោះស្រ័យអត់ចេញទេវីវហើយនៅពេលនេះតែអ្នកដតីមើលរឿងហ្នឹងមកបែបកញ្ចក់កញ្ចក់បែបទូចបំផុតយើងជាអ្នកមើលឃើញធំព្រោះយើងផ្ដល់អំណាចឲ្យរឿងបញ្ហាមួយនឹងខ្លាំងពេកយើងកំពុងឆ្លោះនឹងអ្នកណាយើងកំពុងមានបញ្ហាអ្វីមួយប្រឡែងវាចោលសិនត្រូវចាប់ខីនឹងឲ្យជាប់ណាយើងកាន់តែគិតពីវាកាន់តែមានអំណាចឥទ្ធិពលយើងឈឺយើងមានជំងឺយើងកាន់តែគិតពីជំងឺសុខភាពយើងកាន់តែទ្រុឌទ្រោមយើងអត់លុយយើងកំពុងតែជពាក់បំណុលយើងកំពុងតែមានបំណុលរំសួតហើយអត់លុយតរតែសោះយើងកាន់តែគិតពីវាយើងកាន់តែអត់លុយអត់ដឹងថាហេតុអ្វីយើងកំពុងតែមានបញ្ហាមួយនេះយើងកាន់តែគិតពីវាមនុស្សភាគច្រើនគិតពីបញ្ហាច្រើនជាងគិតពីដំណោះស្រាយមែនឬអត់បើអ្នកកំពុងតែគិតពីដំណោះស្រាយអ្នកមិនបាក់ទឹកចិត្តលោដល់ថ្ងៃនេះខ្ញុំដូចគ្នាដំបងដែលខ្ញុំបាក់ទឹកចិត្តគឺខ្ញុំអត់បានគិតពីដំណោះស្រាយថាត្រូវដោះស្រាយវារបៀបម៉េចគឺខ្ញុំគិតតែពីបញ្ហានឹងវាចេះបញ្ហានឹងវាចោះអូបញ្ហានឹងវានាំរឿងមកចេះនាំរឿងមកចោះសួរថាមានគិតដំណោះស្រាយក្នុងហ្នឹងអត់ទេខ្ញុំនិយាយតាមត្រង់មកមិនបានគិតដំណោះស្រាយសោះអាពេលមកហ្នឹងខ្ញុំគិតតែពីបាក់ចិត្តខ្ញុំគិតតែពីថារឿងនឹងធំណាខ្ញុំគិតតែពីថាអានដឹងធ្វើម៉េចទេខ្ញុំគិតតែពីថាម្នាក់នេះនាំរឿងមកខ្ញុំគិតតែពីថាម្នាក់នេះនាំរឿងមកខ្ញុំគ្រប់រឿងរ៉ាវដង្ហើមចេញដង្ហើមចូលគឺសុទ្ធតែជាបញ្ហានាំចូលក្នុងជីវិតខ្ញុំអត់បានគិតពីដំណោះស្រាយខ្ញុំអត់បានគិតថាត្រូវធ្វើម៉េចដោះស្រាយវាចេញពួកខួរក្បាលយើងបានរំពាត់ទៅតែបញ្ហា
យើងអត់កម្លាំងនឹងតទល់យើងអត់ញ៉ាំបាយអត់ញ៉ាំទឹកយើងគិតតែពីបញ្ហាខួរយើងទាំងដុំរុំដោយបញ្ហាចងជាសម្ព័ន្ធដោះអត់ចេញសួរថាឃើញចម្លើយអត់ឃើញថាសួរថាឃើញដំណោះស្រាយអត់ព្រោះពេលហ្នឹងលវលគិតពីរឿងអវិជ្ជមាននិងបញ្ហាបែបហ្នឹងនៅថ្ងៃទី2ដែលខ្ញុំអនុវត្តបន្ទាប់ពីខ្ញុំញ៉ាំឲ្យខ្លួនឯងមានកម្លាំងសិនកុំឲ្យវាបាក់ពេកនៅថ្ងៃទី2ខ្ញុំក៏ទៅមើលមុខប្តីខ្ញុំហើយខ្ញុំនិយាយថាចេះតាមពិតខ្ញុំមានប្តីដែលល្អតានេះចង់និយាយថាប្តីដែលដូចថាអត់មានប្រាំអំពើហិង្សាក្នុងគ្រួសារអត់មានដែរនិយាយអក្រក់អក្រក់ដាក់ប្រពន្ធតែងតែនៅផ្ទះតែងតែផ្ដោតគ្រប់យ៉ាងដែលប្រពន្ធចង់បានអត់ដែរនិយាយថាណូគ្រាន់តែមើលមុខប្តីអញ្ចឹងពេលហ្នឹងប្តីដេកលក់ខ្លួនឯងដេកលក់ឯងដូចជាម៉ោង 2:11 ខ្ញុំអត់ចាំឯងដេកហើយខ្ញុំងាកមើលមុខប្តីខ្ញុំអូតែមើលហើយមានអារម្មណ៍មានកម្លាំងព្រឹសអាតាមពិតអញមិនអន់ពេកណាប្តីអញចឹងដែរតាតាមពិតអញមិនឯកាពេកណាប្តីដែរល្អគ្រាន់តែយើងរវល់គិតទៅពីបញ្ហាពេកយើងភ្លេចមើលពីសម្ព័ន្ធភាពគ្រួសារយើងឡើងវិញតាមមកខ្ញុំមើលមកកូនខ្ញុំទៀតតាមពិតខ្ញុំមានកូនដល់តែ2នាក់តាំងតែផ្សេងដែលអាយុប៉ុនខ្ញុំអត់មានកូនអត់តោះមានកូនឬក៏អ្នកខ្លះការឲ្យដល់20ឆ្នាំអត់តោះមានកូនទេតែខ្ញុំមានកូន2នាក់តាំងអាយុនៅក្មេងអញ្ចឹងស្អាប់តែមើលមកកូនខ្ញុំហើយយ៉ាងហោចណាស់ក៏ខំប្រឹងរើពីបញ្ហានឹងឲ្យបានព្រោះយើងនឹងមានកូននឹងមានប្តីនឹងមានម៉ាក់នឹងមានប៉ានឹងមានបងនឹងមានប្អូននឹងមានមនុស្សជាច្រើននៅចិត្តយើងអត់ឈប់គិតពីអាហ្នឹងសិនណាឈប់គិតពីអវិជ្ជមានហ្នឹងសិនបន្តមកទៀតខ្ញុំមើលប្អូនខ្ញុំខ្ញុំមើល account ប្អូនខ្ញុំហ่ะហើយខ្ញុំក៏ថាចេះអឺភ្លេចនិយាយមួយប្អូនដូចថាភ្លេចនិយាយគ្នាហ្មងណានឹងដឹងថាតាំងពីពេលណាដឹងថាអត់ដែរបាននិយាយមួយប្អូនសោះត្រឡប់មកនិយាយមួយគាត់វិញអឺអីណាត់គ្នាអីណាទៅចាំអីអញ្ចឹងណារបៀបបើយើងនៅតែមួយគ្នាយើងគ្រាន់តែនៅជឿបងប្អូនបកកើតណាគ្រាន់តែនៅចំណុំគ្នា3នាក់ណាក៏និយាយរឿងក៏និយាយរឿងចេញដែរបាច់ហោះទឹកប្រូពីផ្ទះទៅឯងគ្រាន់តែគួយចិត្តគ្នា3នាក់បងប្អូនណាក៏នឹកឃើញរឿងនិយាយយ៉ាងច្រើនតទៅដែរអញ្ចឹងគ្រាន់តែមើលប៉ុណ្ណឹងហើយចាប់ដើមមានកម្លាំងព្រឹសបន្តទៅមុខទៀតហើយរឿងអវិជ្ជមានខ្ញុំពេលហ្នឹងណាពេលដែលខ្ញុំមើលមុខគ្រប់គ្នាហើយខ្ញុំសន្យាមកខ្លួនថាចេះរឿងហ្នឹងមិនមែនដែលធ្វើអញពិបាកចិត្តអត់បាយកាហាយទឹកពិបាកចិត្តឈឺក្បាលវល់មកដេតលក់ហ្នឹងមែនរឿងហ្នឹងមែនខ្ញុំឈប់ខ្ញុំប្រឡែងវាចោលសិនជំហានដំបូងកុំតាន់អាចរកដំណោះស្រាយពីវាណាកុំតាន់អាចរកដំណោះស្រាយរកអត់តាន់ចេញទេកំពុងបាក់ទឹកចិត្តអត់បាយអត់ទឹកអស់កម្លាំងមួម៉ៅក្តៅកាហាយខំខ្លួនឯងនឹងកតុបតើមានកម្លាំងណាទៅរកដំណោះស្រាយហ៎កុំតាន់អនុវត្ត step by step សិនណាអ្នកកំពុងមើលដែលបាក់ទឹកចិត្តថ្ងៃទី1គេឲ្យញ៉ាំត្រូវតែញ៉ាំសិនថ្ងៃទី2មើលមនុស្សជាទីស្រឡាញ់កុំឲ្យមានអ្នកណាម្នាក់បាត់បង់ក្នុងជីវិតយើងមើលសិនគេឲ្យធ្វើអីធ្វើហ្នឹងណាព្រោះខ្ញុំធ្វើហើយហើយស្រាប់តែខ្ញុំមើលមុខមនុស្សជាទីស្រឡាញ់ដល់ប្តីខ្ញុំកូនខ្ញុំម៉ាក់ខ្ញុំប៉ាខ្ញុំបងប្អូនខ្ញុំហើយមានកម្លាំងព្រឹសអាអញឆោតតានេះរងថ្ងៃនេះអញមានមនុស្សជាច្រើននៅចិត្តខ្លួនប្តីក៏មានកូនក៏មានផ្ទះក៏មានមុខរបររស់ស៊ីក៏មានដូចថាអ្នកនៅជាមួយឆ្វេងស្ដាំក៏មានតកង់ឡានក៏មានឡានក៏មានជិះម៉ូតណាក៏បានម៉ាក់ក៏មានប៉ាក៏មានម៉ាក់ក្មេងក៏មានប៉ាក្មេងក៏មានគ្រប់សពបែបយ៉ាងក្នុងជីវិតតែភ្លេចគិតខ្លាំងតែគិតអស់រឿងអត់ប្រយោជន៍អត់បានការមួយចំណុចនឹងឯងបញ្ហាមួយតែមួយឯណាពេលដែលយើងគិតពីវាយើងដូចមេដែលឆក់ចឹងតែយើងគិតថាខ្លួនឯងជាមេដែលឆក់ហ្នឹង
ឆក់អីគឺឆក់ហ្នឹងឆក់បញ្ហាមុនដំបូងតែមួយឯងវាឆក់អានេះឆក់អានោះឆក់អានេះឆក់អានោះបញ្ហាដូចឬស្តៀងគ្នាវាឆក់ចូលក្នុងជីវិតខ្ញុំហ្មងអាពេលហ្នឹងពេលដែលវាឆក់ជាប់គ្នាបានម្ដងប៉ុណ្ណឹងខ្ញុំក៏ធ្លាក់ខ្លួនបាក់ទឹកចិត្តប្រងមកពេចហើយភ្លេចមើលពីសំនាងរបស់ខ្លួនឯងភ្លេចមើលថាតាអូតាប៉ិតនេះកំពុងតែមានសំនាងថានេះមានផ្ទះមានក្រុមហ៊ុនមានផ្ទះជួលមានឡានពីរបីគ្រឿងជិះមួយណាក៏បានមានអ្នកនៅជាមួយឆ្វេងស្ដាំមានគ្រប់យ៉ាងមានប្តីមានកូនមានប្រពន្ធអស់មានម៉ាក់មានប៉ាមានបងមានប្អូនតែភ្លេចគិតមកវើតមកវើទៅមកវើទៅគិតអវិជ្ជមានភ្លេចគិតពីពួកគាត់ដល់តែពេលយប់ហ្នឹងខ្ញុំមើលមើលមនុស្សគ្រប់គ្នាឲ្យអស់ខ្ញុំសន្យាមកខ្លួនឯងថាអារឿងហ្នឹងមែនធ្វើអញពិបាកចិត្តសុំនិយាយអញណាវាស្និទ្ធតិចអារឿងហ្នឹងមែនធ្វើអញពិបាកចិត្តអារឿងហ្នឹងមែនឲ្យអញលេបឆ្នាំឈឺក្បាលអារឿងហ្នឹងមែនឲ្យអញខំខ្លួនឯងក្នុងកតុបទាំងដែលពិភពលោកអញស្រស់ស្រាយបែបនេះលុយកាន់ពេញពេញដៃកបោបក៏សិតសិតតលុយណាលុយកង់ធនាគារក៏មានលុយអីក៏មានប្តីក៏មានកូនក៏មានផ្ទះក៏មានហាងក៏មានគ្រប់យ៉ាងគឺមានទាំងអស់អារឿងកញ្ចក់ប៉ុណ្ណឹងមែនធ្វើអញពិបាកចិត្តយប់ថ្ងៃព្រឹកល្ងាចនេះពេលដែលខ្ញុំភ្ញាក់ខ្លួនស្វាងពើតដូចកាចះទឹកតកកដាមុខ3 5ធុងម៉ាំងម៉ាំងម៉ាំងស្ពឹកអស់លេងភ្ញាក់ខ្លួនព្រើតអាហ្នឹងមែនបញ្ហាហ្នឹងមែនអញឈប់រវល់ពីហែងហើយហែងអត់មានអំណាចអីទាំងអស់លើជីវិតអញចាប់ពីថ្ងៃហ្នឹងតទៅខ្ញុំនិយាយចឹងហ្មងហើយខ្ញុំប្រឡែងវាចោលខ្ញុំឈប់ក្តាប់ក្តាប់ឈប់ក្តាប់វាទៀតទៅពីមុនណាភ្លើងវាអលាកវាក្តៅក្តាប់នៅតែខំក្តាប់វានៅតែខំគិតពីវាគិតពីវាគិតពីវាតែថ្ងៃដែលខ្ញុំភ្ញាក់ខ្លួនព្រឺតខ្ញុំប្រឡែងវាចោលហើយវាធ្លាក់ទៅលើដីដៃខ្ញុំលែងក្តៅទៀតហើយហើយខ្ញុំមក enjoy life ខ្ញុំឡើងវិញមិន enjoy អីបានភ្លាមភ្លាមទេកំពុងបាក់ទឹកចិត្តបានមិនតិចមិនតិចបែបម្ដងខ្ញុំបានម្ដងបែប 10% 10% ណាមកខ្ញុំត្រឡប់មកជាខ្លួនឯងនៅក្នុងថ្ងៃនេះវិញណាមិនមែនងាយស្រួលខ្ញុំចាប់ផ្ដើមប្រឡែងវាចោលខ្ញុំអត់ទាន់រហូតដំណោះស្រាយទេពេលហ្នឹងខ្ញុំប្រឡែងវាសិនបុគ្គលម្នាក់ហ្នឹងមែនដែលនាំយកបញ្ហាមួយហ្នឹងបុគ្គលម្នាក់ហ្នឹងមែនដែលនាំយកបញ្ហាដូចគ្នាឬស្រដៀងអាហ្នឹងម្នាក់ហ្នឹងតំណាក់តំណងឆាតមកខ្ញុំខ្ញុំលែងចូលមើលអក្រុមមួយហ្នឹងមែនដែលផ្ដល់បញ្ហាឲ្យយើងដែលយើង stress ដេកលក់ហ្នឹងខ្ញុំឈប់ចូលមើលខ្ញុំដាក់ off notification off វិញចោលមួយឈប់មើលឲ្យលោតអីលោតមកអញអត់ខ្សែតអញអត់មើលអញដឹងរឿងអីទាំងអស់អញសុំធ្វើអត់ដឹងអត់ឮបញ្ហាហ្នឹងមែនអញប្រឡែងចោលអត់ដឹងអត់ឮខ្ញុំលែងទទួលដឹងឮបញ្ហាហ្នឹងប្រហែលជាមួយទឹកមកខ្ញុំមកឃើញដំណោះស្រាយមែនមួយទឹកទេណាថាខ្ញុំប្រឡែងវាចោលឲ្យមួយទឹកក្រោយមកអារម្មណ៍យើងធូរស្រាលបន្ទាប់ពីតពីហ្នឹងទៅទៀតខ្ញុំចាប់ដើមរកឃើញដំណោះស្រាយជឿខ្ញុំមើលកាលណាយើងកាន់តែគិតពីបញ្ហាយើងកាន់តែខំក្តាប់វាជាប់យើងកាន់តែស្រូបយកបញ្ហាចូលក្នុងជីវិតយើងកាន់តែលែងគិតនៅអ្វីល្អល្អជុំវិញខ្លួននៅថ្ងៃនោះហើយដែលអ្នកគ្មានថ្ងៃបានឃើញនៅដំណោះស្រាយដ៏សែនល្អពេលដែលខ្ញុំប្រឡែងវាចោលរឿងអីហេតុអីពេលដែលខ្ញុំប្រឡែងវាចោលបានមួយទឹកផ្លូវអារម្មណ៍ខ្ញុំស្រស់ស្រាយហើយខ្ញុំរកឃើញដំណោះស្រាយបែបងាយងាយស្រួលស្រួលបំផុតទាំងដែលពីមុនខំគិតដល់ថ្នាក់ដេកអត់លក់គិតឡើងក្តៅខួរអ្នកនរគ្នាដែរក្តៅខួរអត់ពេលយើងយកដៃស្ទាបថ្ងាសយើងគឺក្តៅងុំចេញមកហ្មងតែយើងអត់បានក្តៅខ្លួនទេដូចថាធម្មតាពេលយើងឈឺក្តៅខ្លួនយើងក្តៅខ្លួនល្ងាមែនទេតែអាក្តៅក្បាលដោយសារគិតច្រើនផ្សេងស្ទាបក្បាលយើងទាំងអស់ឡើងក្តៅងុំហ្មងតែខ្លួនយើងគឺត្រជាក់ធម្មតាអានឹងហើយខ្ញុំប្រាប់លេខឆ្នាំបាត់ឈឺក្បាលព្រោះអត់កោតវាយកហាមកាន់តាហាមវាកាន់តាកត់វាក្តៅខួរហ្មងណានៅថ្ងៃដែលខ្ញុំប្រឡែងវាចោលប្រឡែងហើយសិនអញអត់ដឹងថាហែងជីអីឬអីបញ្ហាស្អីជាមួយនឹងអញប្រឡែងហើយចោលសិនថ្ងៃដែលខ្ញុំប្រឡែងវាចោលថ្ងៃ day 2
ហើយខ្ញុំត្រឡប់មកជីវិតរបស់ខ្ញុំវិញដូចថាវាតន់បាន 100% វាបានចឹងថាពេលហ្នឹង 5% យើងនៅតែពិបាកចិត្តចឹងគ្រាន់ថាយើងឈប់គិតពីវាបានមួយផ្លែតមួយផ្លែតពេលដែលយើងគិតពីវាទៀតយើងពិបាកចិត្តទៀតហើយតែយើងព្យាយាមពេលដែលយើងគិតពីរឿងពិបាកចិត្តហ្នឹងយើងត្រូវពវល់ទៅមើលអាជីវិតរីករាយរបស់យើងមកវិញណាតោះយើងព្យាយាមខ្លួនឯងឲ្យមានអ្នកណាជួយយើងបានទេអាពងបាក់ទឹកចិត្តហើយត្រូវតែជួយខ្លួនឯងបានអាបញ្ហានឹងវាប្រឡែងវាចោលសិនថ្ងៃហ្នឹងអ្នកនរគ្នាខីទី1គឺមើលមនុស្សជាទីស្រឡាញ់ថែរក្សាឲ្យបានល្អខីទី2ប្រឡែងបញ្ហានឹងចោលអញអត់ខ្វល់ថាឯងជាអីបញ្ហាឯងប៉ុណ្ណាហើយបើជាមនុស្សអត់ខ្វល់ថាឯងជាអីបើជាបញ្ហាខ្វល់ថាឯងបញ្ហាស្អីចូលក្នុងជីវិតរបស់ឯងទៀតទេឯងប្រឡែងឲ្យចោលសិននៅក្នុងវិនាទីនេះខ្ញុំប្រឡែងវាចោលសិនហើយខ្ញុំត្រឡប់មក enjoy life enjoy បែបងើបពីដេកឡើងដូចថាយើងមើលកូនមួយទឹកឲ្យកូនយ៉ាងដល់ពេលខ្ញុំបាក់ទឹកចិត្តខ្ញុំអត់ទាំងមួយទឹកឲ្យកូនខ្ញុំផងខ្ញុំឲ្យអ្នកផ្សេងមួយទឹកឲ្យតែខ្ញុំក៏ត្រឡប់មកធ្វើជាម្ដាយមួយដែលល្អងើបពីដេកឡើងមួយទឹកទៅខ្លួនឯងហើយពេលកូនភ្ញាក់មួយទឹកឲ្យកូនយ៉ាងហោចណាស់ក៏ពេលយើងមួយទឹកឲ្យកូនយើងនឹងស៊ីពេលបានកន្លះម៉ោងអត់គិតពីបញ្ហានឹងដែរខ្ញុំមួយទឹកឲ្យកូនខ្ញុំហើយខ្ញុំនាំកូនខ្ញុំចោលទៅក្រោមហើយខ្ញុំកូនខ្ញុំអង្គុយមើលទូទាស់ទៅហើយខ្ញុំឲ្យថាអ្នកមើលកូនខ្ញុំហ្នឹងបច្ចុកបាយកូនខ្ញុំទៅខ្ញុំបច្ចុកតិចតិចទៅហើយយើងអង្គុយលេងក៏អីចឹងទៅរៀងថ្ងៃតិចខ្ញុំមើលចង់ភៅគេធ្វើម្ហូបខ្ញុំក៏ជួយធ្វើម្ហូបគេចឹងទៅឲ្យវារវល់ខ្លះទៅណាកុំតនេពេកតនេពេកគិតរឿងអត់ប្រយោជន៍ណាគេក៏ចឹងដែរពីណាក៏ដោយតនេពេកគិតតនេខួរអាតនេដែរអាចគិតរឿងអត់ប្រយោជន៍បានជាច្រើនធ្វើខ្លួនរវល់តិចធ្វើម្ហូបធ្វើអីចឹងទៅរៀបបាយរៀបអីចិត្តប្លែកផ្លែឈើចឹងណារៀបឲ្យស្អាតដាក់លើតុចាំប្តីមកញ៉ាំបាយយ៉ាងហោចណាស់ក៏ចំណាយពេលដល់ពេលថ្ងៃដល់បានគិតពីបញ្ហាហ្នឹងទៀតទេតែក៏លួចគិតម្ដងដែរព្រោះយើងអាចគិតវាបញ្ហាបានទេតែក្នុងវិនាទីហ្នឹងសូមប្លែងវាចោលសិនដើម្បីឲ្យខ្លួនឯងរឹងមាំហើយចាំត្រឡប់ទៅដោះស្រាយវាវិញនៅគីបន្ទាប់ទៀតដែលពេលដែលខ្ញុំចូលបញ្ហាហ្នឹងហើយខ្ញុំប្លែងវាហើយខ្ញុំដោះស្រាយវាតិចម្ដងតែក្នុងថ្ងៃនេះធ្វើបានតែ2មុខហ្នឹងសិនណាអស់3មុខទី1មើលមនុស្សជុំវិញខ្លួនយើងហើយគិត2អ្វីដែលល្អល្អដែលយើងទទួលបានពីពួកគាត់នៅក្នុងជីវិតរបស់យើងទី2បញ្ហាស្អីក៏ដោយបើមានបញ្ហាជាមួយនឹងមនុស្សមិនខ្វល់ថាអ្នកជាអ្នកណាមានអំណាចឬអត់អំណាចខ្ញុំសូមប្លែងអ្នកឯងចោលសិនបានបញ្ហារបស់យើងគឺវាគ្រាន់តែជាបញ្ហាមិនថាអ្នកឯងជាបញ្ហាស្អីក៏ដោយជាពាក់លុយគេរាប់លានដុល្លារក៏ដោយឆ្លោះគ្នាជាមួយនឹងអ្នកណាក៏ដោយធ្វើស្អីក៏ដោយខ្ញុំសូមប្រឡែងហើយចោលសិនខ្ញុំអត់ដឹងហើយជាអីខ្ញុំប្រឡែងហើយចោលមួយសិនខ្ញុំឈប់កាន់ហើយទៀតខីទី2ខីទី3ធ្វើខ្លួនឯងឲ្យរវល់បំផុតតាមដែលអាចធ្វើទៅបានគ្រប់វិនាទីណាដែលលោតរឿងអត់សប្បាយចិត្តចូលក្នុងខួរពុកអាបញ្ហាហ្នឹងណាត្រូវតែយកអីប្រឡប់ឲ្យបានជាដាច់ខាតមើលកូនទៅធ្វើហូបទៅណាតណីទៅខ្ញុំជឿថាពេលដែលយើងរវល់យើងអាចបានគិតពីបញ្ហានឹងទៀតទេខ្ញុំធ្វើវាហើយខ្ញុំប្រាប់ធ្វើវាហើយហើយវាបានផលរហូតដល់ថ្ងៃនេះអញ្ចឹងឥឡូវខ្ញុំប្រាប់រឿងអវិជ្ជមានណារឿងអវិជ្ជមានទីក៏ដោយធំក៏ដោយវាអត់ចូលក្នុងខួរខ្ញុំដូចមុនទៀតទេពីមុនខ្ញុំជាមនុស្សបែបសាមញ្ញធម្មតាការគិតបែបមនុស្សសាមញ្ញធម្មតារឿងអវិជ្ជមានឬរឿងអវិជ្ជមានក៏ដោយការសប្បាយចិត្តការពិបាកចិត្ត set stress happy ចូលទាំងអស់អូហូយអីក៏លើកដៃពីរទទួលដែរចូលទាំងអស់ពិបាកចិត្តក៏ចូលសប្បាយចិត្តក៏ចូលលុយក៏ចូលយំក៏ចូលស្អីក៏ចូលតែក្នុងថ្ងៃនេះវិនាទីនេះ
ការគិតរបស់ខ្ញុំបែបលើមនុស្សសាមញ្ញធម្មតាមិនមែនខ្ញុំនិយាយអ្នកនរគ្នាខ្ញុំពីមុនណាការគិតបែបសាមញ្ញធម្មតាតែក្នុងថ្ងៃនេះវិនាទីនេះរឿងអវិជ្ជមានមិនថាវាតូចកម្រិតណាមិនថាវាធំកម្រិតណាវាអាចចូលក្នុងខួរខ្ញុំបានដូចមុនទៀតទេលុយឯងចូលរឿងល្អឯងចូលវិជ្ជមានឯងចូលរឿងអវិជ្ជមានឯងចេញប្របាក់ចិត្តឯងចេញចាប់ពីថ្ងៃហ្នឹងវិនាទីហ្នឹងខ្ញុំអត់ដែលមានរឿងអវិជ្ជមានចូលក្នុងជីវិតទៀតទេខ្ញុំអត់សោះតែម្ដងមិនថាមកវិនាទីក៏ខ្ញុំអត់ឲ្យមានរឿងអវិជ្ជមានដែរវាជាខ្លួនយើងថាយើងចង់ស្រូបរឿងអវិជ្ជមានថាយើងចង់ឲ្យជីវិតយើងពិបាកចិត្តឬសប្បាយចិត្តវាជាខ្លួនយើងមិនមែនអ្នកណាអាចបង្ខំយើងបានបើយើងថាអត់ចង់គឺអត់ចង់ឯងជឿខ្ញុំយើងដឹងវាជារឿងមិនល្អហើយដើម្បីយើងទៅទាញវាចូលជីវិតយើងធ្វើអីយើងត្រូវគិតថារឿងអវិជ្ជមានគឺជាដុំអាចដែលស្អុយបំផុតឃើញវាហើយដើរចេញចោះគុំនៅចិត្តវាអីនាំតែប្រឡាក់នាំតែធំក្លិននាំតែមានអារម្មណ៍អត់ល្អរឿងអវិជ្ជមានខ្ញុំខ្ពើមណាស់ឥឡូវហ្នឹងខ្ញុំឃើញខ្ញុំដើរចេញអ្នកណាយករឿងអវិជ្ជមានមកប្រាប់ក៏ដោយខ្ញុំប្រាប់អ្នកខ្លះហ่ะអូខ្ញុំភ្លេចប្រាប់រឿងមួយទៀតការបាក់ទឹកចិត្តវាមានច្រើនសន្តានអ្នកខ្លះបាក់ទឹកចិត្តរឿងលុយរឿងប្តីរឿងគ្រួសាររឿងការងាររឿងស្នេហាតែរឿងដែលបាក់ទឹកចិត្តគួរឲ្យអស់សំណើចខ្លាំងបំផុតនឹងរឿងអីអត់រឿងបាក់ទឹកចិត្តដែលវាមិនមែនជារឿងយើងសោះតែអ្នកដតេនិយាយរឿងគេមកកាន់ជីវិតយើងហើយវាធ្វើឲ្យយើងកាន់តែគិតយើងស្រាប់តែបាក់ទឹកចិត្តចូលក្នុងរឿងគេពង Law of Attraction ហាមគិតរឿងអវិជ្ជមានហាមខឹងហាមស្អប់ហាមច្នែនគិតរឿងល្អល្អគិតរឿងអវិជ្ជមានគិតរឿងសប្បាយចិត្តជីវិតអ្នកនឹងបោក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 តែរឿងល្អចូលជីវិតការគិតរឿងអវិជ្ជមាន17វិនាទីស្រូបលឿនណាស់17វិនាទីក្រោយវាក៏នឹងស្រូបរឿងអវិជ្ជមានដូចគ្នាឬស្រដៀងចូលមកកាន់ជីវិតរបស់យើងការស្ដាប់អ្នកដតីរអ៊ូរទាំនឹងជីវិតរបស់គេការស្ដាប់អ្នកដតីនិយាយរឿងអវិជ្ជមាននៅជីវិតរបស់គេចូលក្នុងជីវិតរបស់យើងបែបចូលរួមស្ដាប់ចូលរួមប្រឹក្សាចូលរួមពិគ្រោះ17វិនាទីក្រោយស្រូបចូលជីវិតយើងដោយឯងឯងឬក៏ពេលខ្លះនៅក្នុងថ្ងៃហ្នឹងអ្នកនរគ្នាជួយស្ដាប់រឿងអវិជ្ជមានរបស់បុគ្គលម្នាក់ហ្នឹងជាអ្នកមនុស្សចិត្តស្និទ្ធថ្ងៃក្រោយស្អែកឡើងខាន់ស្អែកឡើងមកទឹកក្រោយមកខែក្រោយរឿងអវិជ្ជមានដូចគ្នាឬស្រដៀងនឹងបុគ្គលម្នាក់ហ្នឹងចូលក្នុងជីវិតយើងគឺយើងបានស្រូបបែបអត់ដឹងខ្លួន Subconstruction Mind ការគិតបែបមិនដឹងខ្លួនការស្រូបចូលក្នុងជីវិតបែបមិនដឹងខ្លួនរឿងគេសោះចូលទៅប្រឹក្សារឿងគេសោះចូលទៅផ្ដល់យោបល់រឿងគេសោះចូលទៅពិគ្រោះខ្ញុំមិនបានហាមឲ្យអ្នកទាំងគ្នាមិនជួយមិត្តភ័ក្ដិឬមនុស្សជាទីស្រឡាញ់ក្នុងការដោះស្រាយតែការដោះស្រាយមានការដោះស្រាយច្រើនសន្តានបើម្នាក់នឹងចូលមកបែបខ្មៅលងិតពេញខួរក្បាលចូលមកបែបដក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 សុំកុំព្យាយាមឲ្យគេនិយាយរឿងពីគេពិបាកចិត្តអីព្រោះគេកាន់តែនិយាយគេកាន់តែស្រូបយើងដូចគ្នាយើងក៏ស្រូបរឿងអត់ល្អរបស់គេចូលជីវិតយើងដូចគ្នាទៅទៅវិញបបួរគេគិតរឿងល្អល្អឧទាហរណ៍ថាអញអស់ការងារធ្វើហើយហេតុអីមិនអត់ឡើងតំណែងអីចឹងបាក់ចិត្តណាឧទាហរណ៍បែបស្រាលស្រាលយើងក៏ប្រាប់ថាអត់ឡើងតំណែងអាហ្នឹងមែនអត់បានការងារហ្នឹងមែនតែរងចាំខែក្រោយឡើងអាធំជាងហ្នឹងទៀតនិយាយមិនបានស្រូបរឿងអវិជ្ជមានហ្នឹងជាមួយបែបថាអើយមានអង្គអីចឹងចឹងហ្នឹង No តែចូលបែបសម្លឹងមើលរឿងដែលល្អនឹងកើតឡើងក្នុងពេលឆាប់ឆាប់នេះបើនរណាម្នាក់ប្រាប់អ្នកពីរឿងដែលគេពិបាកចិត្តរឿងស្នេហាសង្សារក្បត់ចិត្តអូហូច្រើនណាស់ចូលគុំនាំគេរត់តពិបាកចិត្តអញពិបាកចិត្តដែរតោះនរគ្នាទៅផឹកទៅតែសូមពិគ្រោះយោបល់បែប
មនុស្សអាក្រក់អានៅក្នុងជីវិតហែងអត់បានយូរទេទេវតានៅខាងហែងទេវតានៅខាងហែងទេវតាចូលខ្សែហែងហើយមនុស្សអាក្រក់នៅក្នុងជីវិតយើងអត់បានយូរទេចាំមើលអាទិត្យក្រោយចាំមើលខែក្រោយចាំមើលតិចទៀតអ្នកថ្មីចូលក្នុងជីវិតបែបទេវតាជាអ្នកផ្ដល់ជូនអូហូមនុស្សដែលល្អបំផុតក្នុងជីវិតការប្រឹក្សាយោបល់បែបវិជ្ជមានមិនមែនការប្រឹក្សាយោបល់បែបរត់ទៅចូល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 មួយគេមួយឯងដែរអានឹងហើយការស្រូបបែបអត់ដឹងខ្លួនស្រូបទាំងគេស្រូបទាំងយើងចូលក្នុងជីវិតអ្នកនរគ្នាដឹងអត់រឿងដែលគួរអស់សំឡេងបំផុតនៅពេលដែលយើងស្ដាប់បុគ្គលផ្សេងផ្សេងនិយាយពីរឿងអវិជ្ជមានរបស់គេហើយយើងស្រូបចូលហើយយើងក៏ធ្លាក់ចូលក្នុងការបាក់ទឹកចិត្តនេះគឺជាញោមជីវិតញោមគឺល្អខ្លាំងណាស់អត់មានរឿងពិបាកចិត្តទេប្តីញោមក៏ល្អម៉ាក់ប៉ាញោមក៏ល្អលុយញោមក៏មានកូនញោមក៏មានញោមអត់មានរឿងពិបាកចិត្តតើតែសោះក្នុងជីវិតញោមភ្លេចហើយថាញោមនិយាយទៅញោមអត់ដែរមានរឿងពិបាកចិត្តសោះតាំងពីណាពីណីមកហើយញោមអត់ដែរមានសោះតែញោមបំបាក់ទឹកចិត្តរឿងដែលគួរឲ្យអស់សំណើចបំផុតគឺការស្រូបយករឿងអវិជ្ជមានពីអ្នកដតីចូលក្នុងជីវិតអស់សំណើចខ្លាំងមែនទេលោតមកដល់ថ្ងៃនេះញោមត្រឡប់ទៅមើលអ្វីដែលញោមបាក់ទឹកចិត្តហើយញោមចង់ឲ្យសោយខ្លួនឯងឲ្យអញ្ញាស់ប្របេមាត់ដល់គុំតជាមិនគួរណារឿងអញ្ចឹងសោះខ្ញុំយកទៅដាក់ក្នុងដើមទ្រូងខ្ញុំយកទៅដាក់ក្នុងគ្រួក្បាលបណ្ដោយឲ្យខ្លួនឯងលេបថ្នាំបាត់ឈឺក្បាលរាល់យប់រាល់ថ្ងៃបណ្ដោយឲ្យខ្លួនឯងហូរទឹកភ្នែកបណ្ដោយឲ្យខ្លួនឯងអត់មានពេលគិតរឿងអីសោះក្នុងជីវិតព្រោះការស្ដាប់រឿងអវិជ្ជមានរបស់បុគ្គលផ្សេងផ្សេងផ្សេងអត់មានរឿងខ្ញុំសោះរឿងគេណាណីសោះមកប្រាប់ខ្ញុំដោយសារយើងខ្វាយខ្វល់ពេកអឺអ្នកនរគ្នាដឹងអត់តាមពិតខ្ញុំបាក់ទៅចិត្តរឿងអីខ្ញុំបាក់ទៅចិត្តរឿងអា spray បាញ់ពណ៌សក់ពីព្រោះអីពីមុនណាខ្ញុំគឺជាទីហៅថាអ្នករស់ស៊ីបែប traditional business លក់ឲ្យអ្នកទិញលក់ឲ្យអ្នកទិញធម្មតាអារម្មណ៍រីករាយលក់ដាច់ដាច់អត់ខ្វល់តែដឹងលក់ដាច់ស្រាប់តែថ្ងៃមួយដែលខ្ញុំផ្លាស់ប្ដូរចូលទៅជាប្រភេទ online business ប្រភេទ spray បាញ់ពណ៌សក់ខ្ញុំនិយាយហ្មងspray បាញ់ពណ៌សក់ពីមុនគឺអត់ផ្ទុះដូចឥឡូវផ្ទុះខ្លាំងណាស់ផ្ទុះសឹងថាខ្ញុំរំភើបមែនតើតែខ្ញុំនិយាយបកក្រោយពីមុនណាខ្ញុំបាក់ទឹកចិត្តព្រោះវាហើយខ្ញុំទទួលបានចំណេះដឹងថ្មីថ្មីព្រោះវាអ្នកនរគ្នាដឹងអត់រាល់បញ្ហាដែលកើតឡើងក្នុងជីវិតយើងមិនមែនសុទ្ធតែអាក្រក់ទេបើខ្ញុំអត់ជួបបញ្ហាហ្នឹងខ្ញុំក៏អត់ដោះខាត់ខ្លួនឯងមកដល់ថ្ងៃហ្នឹងដែរ spray ខ្ញុំក៏អត់លក់ដាច់ខ្លាំងប៉ុណ្ណឹងតំណាងចាយចាយខ្ញុំក៏អត់ច្រើនដល់ម្លឹងពីមុនខ្ញុំបាក់ទឹកចិត្តដោយសារខ្ញុំស្រូបរឿងអវិជ្ជមានអ្នកដតីលក់ដាច់មិនដាច់ឆាតមកអ្នកនេះអន់ចិត្តអ្នកនេះជាមួយគ្នាឆាតមកអេហេយូយូយើងទៅជាឃ្លាំងស្តុករឿងអវិជ្ជមានរបស់អ្នកដតីខឹងតំណាខឹងកូនក្រុមខ្លួនឯងឆាតមកលក់មិនដាច់ខឹងភៀវឆាតមករឿងគ្រប់បែបបត់ឆាតមកយើងយើងគឺជាឃ្លាំងស្តុករឿងអវិជ្ជមានរបស់អ្នកដតីសុទ្ធសាធហើយយើងក៏បាក់ទឹកចិត្តបែបអត់ដឹងខ្លួនគេហៅថាបាក់ការបាក់ទឹកចិត្តបែបមិនដឹងខ្លួនព្រោះសត្វរឿងអត់ល្អចូលជីវិតពេកយអាហ្នឹងថ្ងៃខ្ញុំបាក់ទឹកចិត្តរឿងហ្នឹងវាហួសចិត្តណារឿងដែលបាក់ទឹកចិត្តក៏គួរឲ្យហួសចិត្តអស់សំណើចបំផុតគឺបាក់ទឹកចិត្តបែបអត់ដឹងខ្លួនខ្ញុំសឹងពេលខ្ញុំបាក់ទឹកចិត្តណាខ្ញុំអង្គុយរនឹកមួយថាខ្ញុំវាបាក់ទឹកចិត្តរឿងអីពេលខ្ញុំអត់ដឹងពេលខ្លះខ្ញុំថាជាបន្តិចខ្ញុំបាក់ទឹកចិត្តដោយសារខ្ញុំវាថាត្រូវការលុយអីចឹងណាដូចថាលុយប៉ុណ្ណឹងវាអត់ស្កប់ស្កល់ក្នុងជីវិតណាប្តីខ្ញុំឲ្យលុយខ្ញុំមកទៀតខ្ញុំនៅតែពិបាកចិត្តចប់ហើយអញមិនមែនរឿងលុយទេគឺប្តីធ្វើបាបចិត្តក៏មែនរឿងកូនធ្វើបាបចិត្តក៏ហត់តែមែនម៉ាក់ប៉ាធ្វើបាបចិត្តអត់នឹងរត់តែមែនទៀតតាអញពិបាកចិត្តរឿងអីប៉ិតប្រកបពេលដែលយើងបាក់ចិត្តខ្លាំងយើងអត់ដឹងខ្លួនឯងបាក់ចិត្តរឿងអីអានឹងហើយបានអ្នកដឹងថាខ្លួនឯងបាក់ចិត្តរឿងអីអ្នកសំដានជាងខ្ញុំពីមុនខ្ញុំអត់ដឹងខ្លួនឯងបាក់ចិត្តរឿងអីខ្ញុំដឹងត្រឹមថាខ្ញុំ stress ដល់តែពេលខ្ញុំវែកវាម្ដងមួយទៅខ្ញុំដឹងថាអះ
អញអត់បានប្របាក់ចិត្តរឿងអញណាមួយថ្ងៃហើយជុំលបលយកបាក់ចិត្តរឿងអ្នកដតីលបលយកឃ្លាំងស្តុករឿងអវិជ្ជមានរបស់អ្នកដតីតានេះពេលដែលខ្ញុំដឹងហើយប្រឡែងឲ្យចោលមួយម្នាក់នឹងនាំរឿងអវិជ្ជមានប្រឡែងចោលមួយអាបញ្ហានឹងនាំយើងបាក់ចិត្តប្រឡែងឲ្យចោលមួយប្រឡែងសិនចាំយើងមកបៀលខ្លួនឯងឲ្យរឹងមាំបន្តិចចាំយើងត្រឡប់ចូលទៅដោះស្រាយអានឹងការដោះស្រាយការចេញពីការបាក់ទឹកចិត្តរបស់ខ្ញុំនៅមានគីតទៀតតែក្នុងថ្ងៃនេះអនុវត្តប៉ុណ្្នឹងសិនគុំអនុវត្តច្រើនពេកចាប់អត់តាន់មែនអត់ចាសូមអានខមមិនមួយហើយមើលខ្ញុំសូមអ្នកនរគ្នាខមមិនតិចថាអ្នកនរគ្នាខមមិនអូខេអូខេអត់ខមមិនអូខេខ្ញុំច្រឡំខ្ញុំចង់ឲ្យអ្នកនរគ្នាខមមិនថាខ្ញុំរីករាយខ្ញុំមានសំណាងខ្ញុំមានសំណាងព្រោះជាងខ្ញុំមានសំណាងខមមិនអានឹងតិចហ្នឹងហេតុអីបានឲ្យខមមិនអញ្ចឹងហ៎ព្រោះពេលដែលយើងទៅសេយើងគិតអត់ដែរសុកសុកយើងទៅសេចេញដល់មានការគិតឯការគិតគឺជាការពិតពេលដែលយើងទៅសេថាយើងមានសំណាងយើងបានហៅសំណាងពីចក្រវាលចូលក្នុងជីវិតរបស់យើងបែបអត់ដឹងខ្លួនអាហ្នឹងគេហៅការគិតបែបអត់ដឹងខ្លួនខមមិនថាខ្ញុំមានសំណាងខមមិនថ្ងៃនេះអាចនឹងវិនាទីហ្នឹងយើងមានសំណាងអីមួយចូលជីវិតខមមិនពេលនេះអាចនឹងមួយម៉ោងក្រោយពីរម៉ោងក្រោយឬស្អែកខាងស្អែកអាទិត្យក្រោយខែក្រោយឆ្នាំក្រោយយើងមានសំណាងអ្វីមួយចូលក្នុងជីវិតបែបអត់ដឹងខ្លួនខ្ញុំអត់ចង់ឲ្យអ្នកមើលខ្ញុំបែបអត់ប្រយោជន៍ចូលខមមិនខ្ញុំមានសំណាងពេលដែលអ្នកកំពុងតែសេអ្នកកំពុងកកិតពេលដែលអ្នកកំពុងកកិតរលកសញ្ញាហ្វ្រេកង់នៅក្នុងខួរក្បាលអ្នកបញ្ចេញទៅកាន់ពិភពលោកខាងក្រៅពេលដែលពិភពលោកខាងក្រៅឥឡូវនឹងចាប់អត់តាន់បានទេគឺកំពុងតែបញ្ចេញទៅនៅថ្ងៃណាមួយដែលពិភពលោកនឹងមានរលកសញ្ញាហ្វ្រេកង់សំណាងដោយអ្វីដែលយើងកិតណាវានឹងចាប់ជាប់គ្នាហើយឡងមកកាន់ខ្លួនយើងវិញបែបអត់ដឹងខ្លួនអ្នកនរគ្នាតសេថាខ្ញុំមានសំណាងតសេបែបអត់ដឹងខ្លួនតសេគ្រាន់តែតសេមែនទេតែអ្នកនរគ្នាអត់ដឹងថាអ្នកនរគ្នាបានបញ្ចេញនៅរលកសញ្ញាហ្វ្រេកង់បែបនេះទៅកាន់ពិភពលោកបែបអត់ដឹងខ្លួនថ្ងៃណាមួយអ្នកនរគ្នានឹងទទួលបានសំណាងបែបអត់ដឹងខ្លួនអូខេអញ្ចឹងគីប្រតិបត្តិក្នុងថ្ងៃនឹងដឹងហើយណោះយើងនៅតែបន្តអនុវត្ត day 1ណាញ៉ាំបាយព្រឹកថ្ងៃយប់បើសិនជាអាចញ៉ាំ snack ទឹកដបា snack នឹងមានពោះហើយណាញ៉ាំអាហារសម្រន់ឲ្យតែចង់ញ៉ាំញ៉ាំចោះញ៉ាំអីញ៉ាំចោះសំខាន់ដល់ខ្លួនឯងញ៉ាំសិនបន្ទាប់មកទៀតទី2ក៏មើលមនុស្សជាទីស្រឡាញ់របស់យើងហាមឲ្យអ្នកណាម្នាក់បាត់បង់ចេញពីជីវិតរបស់យើងត្រូវថែរក្សាឲ្យបានល្អផ្ដល់ក្តីស្រឡាញ់ផ្ដល់ក្តីស្រឡាញ់ឲ្យអស់ពីចិត្តមើលមុខប្តីមើលមុខកូនឲ្យសម័យគិតមើលថាយើងសំណាងប៉ុណ្ណាដែលយើងមានពួកគាត់ចូលក្នុងជីវិតរបស់យើងហើយក៏មកគិតពីបញ្ហានឹងដឹងថាខ្លួនឯងប្រវាក់ចិត្តរឿងអីហើយប្រឡែងវាចោលប្រឡែងវាចោលប្រឡែងវាចោលចាខ្ញុំសូមមើលខមមិននៅលើទីខៃឡូមានអ្នកខមមិនសុខអីអរគុណចាក់ដោតណាស់ចាអ្នកត្រូវ Thank you so much ចាអរគុណបងធ្វើយ៉ាងណាទៅឈប់ស្រឡាញ់គេបានឈប់ស្រឡាញ់គេងាយស្រួលតែសំខាន់អូនចង់ឈប់ស្រឡាញ់គេមែនតើឬលេងសើចអូនប្រឡែងបកគលម្នាក់នឹងចោលតែប៉ុណ្ណឹងអូខេតំណាងចាយចាយចូលឆាតអូនធ្វើមិនខ្មិចកុំឲ្យខំគេចូលមើលវីដេអូបបងតសេថាគីនេះជួយអ្នកទាំងអស់គ្នាឈប់ខឹងគេឈប់ស្អប់គេអស់ចុះទៅក្រោមទៀតឃើញហើយគឺផ្ដោតលើការខឹងស្អប់ខ្ញុំថ្ងៃហ្នឹងប្រឹក្សាជាមួយគេហើយមកបាក់ទឹកចិត្តខ្លួនឯងហ្នឹងអាហ្នឹងហើយ
វិទូវតនៈហេតុអីដឹងហ៎ដោយសារយើងមានអារម្មណ៍ថាហេតុអីណយើងជួយគេអត់បានហេតុអីណគេពិបាកម៉េះយើងអាណិតគេពេកយើងបារម្ភហួងហែងគេពេកយើងបាក់ទឹកចិត្តខ្លួនឯងបែបអូតូម៉ាទិកចាអញ្ចឹងពេលខ្លះប្រឡែងបានប្រឡែងសិនដើម្បីខ្លួនឯងរឹងមាំសិនចាំជួយគេណាកុំជួយគេទាំងខ្លួនឯងតដាបតដួចុះត្រូវធ្វើមិនទៅបងទៅយើងភ្លេចរឿងដែលយើងមិនបានសុខចិត្តឈប់គិតពីវាហើយទៅគិតតែរឿងដែលយើងតែរឿងដែលធ្វើយើងសុខចិត្តវិញសួស្តីអ្នកគ្រូបងឡាយបានពីរដងហើយអូហូចេះឡាយណាបងចាបងឯងបានចូលក្រុមព្រៀនពីខីលក់នៅខ្ញុំមានសំណាងចាត្រូវហើយអ្នកទាំងអស់គ្នាសិតតែមានសំណាងចូលក្នុងជីវិតទាំងអស់អ្នកខ្លះខ្ញុំឃើញគាត់ share បងច្រឡំការបង្រៀនរបស់អូនតារៀនថ្ងៃនេះរៀនខុសពី21ថ្ងៃយ៉ាងម៉េច21 master key to reach មែនបងអាហ្នឹងចប់អីតាចប់ day ទី18អត់ day ទី28អានេះខ្ញុំចូលមករៀនថ្មីណាបងខ្ញុំធ្លាប់បាក់ទឹកចិត្តខ្លាំងដែរប៉ុន្តែថ្ងៃមួយដែលអូនមានសំណាងបានទទួលការងារល្អហាក់ដូចទេវតាប្រទានចាអរគុណអ្នកគ្រូតូចដែលចែកម្លេចបទពិសោធន៍ល្អមួយនេះចាដោយរីករាយចាអញ្ចឹងដឹងហើយណខីប្រតិបត្តិនៅក្នុងថ្ងៃនេះចាអញ្ចឹងសូមបិទឡាយត្រឹមប៉ុណ្្នឹងសិនហើយណាយ៉ាងហោចណាស់ក៏ខ្ញុំដឹងថាអ្នកដែលកំពុងមើលឡាយខ្ញុំនេះគឺគាត់មានសំណាងខ្លាំងបំផុតនៅក្នុងជីវិតអ្នកខ្លះគាត់ share រូបខ្ញុំថាខ្ញុំហ្នឹងគឺមានសំណាងខ្ញុំទទួលស្គាល់ថាខ្ញុំមានសំណាងព្រោះខ្ញុំតែងតែនិយាយមួយខ្លួនឯងរាល់ថ្ងៃថាខ្ញុំជាមនុស្សម្នាក់ដែលមានសំណាងខ្លាំងក្នុងជីវិតខ្ញុំនឹងជាក្មេងស្រីម្នាក់ខ្ញុំនឹងជាស្រីម្នាក់ដែលមានសំណាងដែលរីករាយបំផុតនៅក្នុងជីវិតខ្ញុំតែងតែប្រាប់ខ្លួនឯងបែបហ្នឹងព្រោះខ្ញុំហៅវាមករាល់ថ្ងៃរាល់ថ្ងៃអញ្ចឹងអ្នកគួរតែធ្វើបែបនេះគ្រប់វិនាទីដង្ហើមចេញចូលហៅតែរឿងល្អចូលក្នុងជីវិតគិតតែរឿងរីករាយក្នុងជីវិតចាអញ្ចឹងខីប្រតិបត្តិនៅក្នុងថ្ងៃនេះដឹងហើយណាហើយមុនចូលគេងសូមគិតពីសំណាងដែលអ្នកធ្លាប់មាននៅក្នុងជីវិតឲ្យបាន10ដងសំណាងសូម្បីតែបានប្តីដែលអត់ប្រើអំពើហិង្សាក្នុងជីវិតហ្នឹងក៏គេហៅសំណាងដែរណាអ្នកខ្លះបានប្តីមកវាយព្រឹកល្ងាចជាប់មុខជាប់មាត់មិនមែនប្រៀបធៀបតែយើងចង់មកដឹងខ្លួនឯងថាយើងជាមនុស្សដែលមានសំណាងអ្នកដែលមើលឡើងខ្ញុំដូចគ្នាព្យាយាមរកអ្នកមើលសំណាងខ្លួនឯងឲ្យបាន10យ៉ាងការកើតមកមានម៉ាក់មានប៉ាគឺជាសំណាងជីវិតហើយអ្នកខ្លះកើតមកគ្នាគ្មានឱកាសបានមើលមុខប៉ាម៉ាក់គេផងរៀនចប់ថ្នាក់ទី12វាជាសំណាងអ្នកខ្លះអត់មានឱកាសសូម្បីតែចូលសាលាអត់មានឱកាសអាចនឹងអានអក្សរបានផងតែយើងមានសំណាងបានចប់ថ្នាក់ទី12មានលុយមានហាមានកន្លែងធ្វើការមានបងប្អូនគឺជាសំណាងរបស់យើងដើរដើរឬបានលុយជាសំណាងចាក់ឆ្នោតត្រូវឆ្នោតជាសំណាងមានម៉ូតូជិះជាសំណាងរបស់យើងដូចគ្នាមានស្បែកជើងពាក់ក៏ជាសំណាងដែរសម័យមើលបើយើងអត់មានស្បែកជើងដើរជើងទទេតើគិតយ៉ាងណាមែនឬអត់អូខេអញ្ចឹងគីប្រតិបត្តិក្នុងថ្ងៃនេះរំលឹកមេរៀនចាត្រូវតែញ៉ាំអាហារផឹកថ្ងៃយប់មុនចូលគេងត្រូវតែនឹកមើលថាខ្លួនឯងមានសំណាងអីខ្លះថ្មីថ្មីនេះឬក៏ពីមុនមករកអ្នកឲ្យឃើញសំណាងទាំង10យ៉ាងនៅក្នុងជីវិតហើយចូលគេងចុះគេងដល់អារម្មណ៍ល្អធម្មតាបើធម្មតាគិតតែខ្លួនឯងមានសំណាងហើយអួតរំភើបណាមុនចូលគេងខ្ញុំតែងតែផ្ដល់អារម្មណ៍សំណាងឲ្យខ្លួនឯងខ្ញុំ
ញុំចូលមើល comment ល្អល្អខ្វះអីអ្នក comment អត់ល្អតែញុំអត់អានញុំជ្រើសរើសព្រោះយើងមានសិទ្ធជ្រើសរើសញុំជ្រើសរើសមើលតែអ្វីដែលល្អសម្រាប់ញុំញុំជ្រើសរើសគិតតែអ្វីល្អសម្រាប់ញុំអញ្ចឹងមុនចូលគេខ្ញុំអាន comment ដែលល្អល្អហើយខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានសំណាងដែលមានគេ comment ច្រើនខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានសំណាងដែលមានគេស្គាល់ច្រើនខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានសំណាងដែលប្តីខ្ញុំស្រឡាញ់ខ្ញុំម៉ាក់ខ្ញុំស្រឡាញ់ខ្ញុំប៉ាខ្ញុំស្រឡាញ់ខ្ញុំខ្ញុំមានអារម្មណ៍ខ្លួនឯងមានសំណាងមានអារម្មណ៍ខ្លួនឯងមានសំណាងខ្លាំងកាន់តែគិតថាខ្លួនឯងមានសំណាងគ្រប់យ៉ាងកាន់តែចូលក្នុងជីវិតកាន់តែគិតអីអ្វីទាំងអស់កាន់តែចូលក្នុងជីវិតមុនដំបូងខ្ញុំគិតថាប្តីខ្ញុំធម្មតាតែបន្ទាប់ពីខ្ញុំរៀន law of attraction ហើយខ្ញុំប្រូក្រាមថាប្តីខ្ញុំស្រឡាញ់ខ្ញុំខ្លាំងប្តីខ្ញុំស្រឡាញ់ខ្ញុំខ្លាំងមករយៈក្រោយនេះប្តីខ្ញុំបញ្ចេញកាយវិការស្រឡាញ់ខ្ញុំខ្លាំងខុសពីធម្មតាអានឹងការប្រូក្រាមខ្ញុំអត់បាននិយាយទេនិយាយ day 2សិនចាអញ្ចឹងកាន់តែគិតរឿងអីរឿងនឹងកាន់តែចូលក្នុងជីវិតយើងអញ្ចឹងយើងចង់ខ្លួនឯងមានសំណាងយើងក៏កាន់តែគិតពីសំណាងរបស់ខ្លួនឯងចង់ឲ្យខ្លួនឯងមានរឿងល្អៗចូលក្នុងជីវិតគិតតែរឿងល្អៗក្នុងជីវិតហើយអរគុណសម្រាប់រឿងរ៉ាវដែលកើតឡើងក្នុងថ្ងៃនេះអរគុណនៅសំណាងដែលកើតឡើងពេញមួយថ្ងៃនេះពេញមួយថ្ងៃហ្នឹងមានរឿងល្អអីកើតឡើងក្នុងជីវិតខ្លះអ្នកមើលមើលការភ្ញាក់ឡើងពីគេងបានបាយញ៉ាំក៏ជាសំណាងដែរណាអ្នកខ្លះបានផឹកខ្វះល្ងីបានល្ងីខ្វះផឹកសំណាងបំផុតគ្រប់យ៉ាងចាខ្ញុំខ្លាប់បាក់ទឹកចិត្តអូខេអរគុណអ្នកគ្រូចាំលេខបាប់សាររាល់ថ្ងៃខ្ញុំកំពុងមានចា21 Master Key to Rich សភៅ The Magic ខ្ញុំមានសំណាងបងបានចូលឲ្យអូនសូមអ្នកគ្រូចូលមើលបង comment ណែនាំបងបន្ថែមទៀតបងដឹងថាមិនតាន់ល្អទេចាសំខាន់យើងត្រូវទៅព្យាយាមបងបងសុភ័ក្រចូលថ្ងៃបានចូលក្នុងក្រុមឆាតនៅក្រុមឆាត Family គ្រូសាពេលខ្ញុំស្ដាប់ហើយយល់ដឹងច្រើនអរគុណអ្នកគ្រូចារីករាយ I'm so happy ចាមែនហើយបងតែនិយាយថាខ្ញុំជាមនុស្សមានសំណាងបំផុតក្នុងលោកត្រូវយើងត្រូវតែប្រូក្រាមខ្លួនឯងអ្នកណាមិននិយាយដាក់យើងអញ្ចឹងយើងនិយាយដាក់ខ្លួនឯងអ្នកណាមិនផ្ដោតសំណាងឲ្យយើងយើងផ្ដោតសំណាងខ្លួនឯងអ្នកណាមិនស្រឡាញ់យើងយើងស្រឡាញ់ខ្លួនឯងអ្នកណាមិនឲ្យតម្លៃយើងយើងឲ្យតម្លៃខ្លួនឯងសូមឲ្យខ្ញុំជួបតែរឿងសុខទុក្ខក្នុងគ្រួសារបើមានប្រពន្ធសូមឲ្យមានបានចាបងមានគ្រួសារដូចអូនមានតាម៉ាក់ល្អប្តីល្អប៉ាម៉ាក់ក្មេងបងប្អូនថ្លៃល្អសែនល្អមានផ្ទះមានមុខរបរផ្ទាល់ខ្លួនតែនៅសល់តែមួយទៀតលុយតើបងមានសេចក្តីសុខហ៎អ្វីៗគ្រប់យ៉ាងចូលក្នុងជីវិតបងហើយតើបងមានភាពរីករាយហ៎អីដែលល្អល្អចូលក្នុងជីវិតបងបែបអត់ដឹងខ្លួនទេបងសំឡាញ់អូខេចឹងសូមបិទ live ត្រឹមប៉ុណ្្នឹងសិនសង្ឃឹមថាអ្វីដែលខ្ញុំនិយាយថ្ងៃនេះគឺជួយឲ្យមនុស្សជាច្រើនមានអារម្មណ៍ធូរស្រាលក្នុងចិត្តអរគុណ